បាទសូមជម្រាបសួរដល់បងបងបងប្អូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយជម្រាបសួរផងដែរដល់បងបងប្អូនកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទថ្ងៃនេះខ្ញុំបាទតํานាងក្រុមហ៊ុន EBC បាទក៏រៀបចំកម្មវិធីដែលមានវិធានបတ်មួយទៀតយកមកជម្រាបជូនបងបងប្អូននៅជាពិសេសនេះតកតងទៅនឹងអត្ថប្រយោជន៍របស់ Collagen ឬក៏ហៅថាអ្វីទៅហៅថា Collagen បាទ what is collagen ណា អឺដើម្បីផ្ដល់ជាចំណេះដឹងឲ្យបងប្អូនឪពុកម្ដាយលោកតាលោកយាយប្រិបិតយើងទាំងអស់ហ្នឹងគឺថាបានជ្រួតជ្រាបយល់ដឹងណាតើតោងផលិតផលផងតើតោងទៅនឹងចំណេះដឹងផ្នែកសុខភាពផងណាអឺពីព្រោះមានមនុស្សច្រើនណាដែលអឺបាននិយាយពាក្យថា Collagen Collagen ហ្នឹងប៉ុន្តែมันនឹងថាតើវាជួយអីពិតប្រាកដណាហើយសំខាន់គេសម្ដៅទៅជួយទៅលើស្បែកជួយទៅលើបំបត្តិជ្រួញអីត្រឹមត្រូវអាហ្នឹងវាអត់ខុសទេ ប៉ុន្តែទូរនីតិរបស់ college មិនមែនតែប៉ុណ្្នឹងជ្រើបានតទៀតបាទអញ្ចឹងខ្ញុំបាទថ្ងៃនេះលើកប្រធានបដនេះយកមកជម្រាបជូនជាភាកជាភាកឲ្យបងបងប្អូនប្អូនណាព្រមឹកយើងទាំងអស់នេះគឺបានស្ដាប់ហើយឈានទៅរកការប្រើប្រាស់ដើម្បីប្រយោជន៍ផ្នែកខាងសុខភាពបាទប៉ុន្តែមុននឹងចូលទៅដល់ប្រធានបដក៏ជម្រាបជូនអំពីគណៈកម្មាធិផ្សព្វផ្សាយរបស់ក្រុមហ៊ុន NBC យើងយើងមានគណៈកម្មាធិផ្សព្វផ្សាយនឹងជ្រើនសន្ឋានច្រើនបែបដោយ មានការបង្ហោះតាម YouTube ហើយ YouTube ហ្នឹងណាបងៗបងប្អូនអាចយល់បានហើយអាចដឹងបានហើយគឺ EBC ពលលិសុខភាពបាទយើងចង់មើល YouTube វាយពាក្យថា EBC ពលលិសុខភាព EBC ហ្នឹងជាភាសាអង់គ្លេស EBC ហើយដកឃ្លាទៅពលលិសុខភាពបាទពលលិសុខភាពរបស់ខ្មែរគេណាហើយเพจក៏ចង់ដែរเพจគឺ EBC ពលលិសុខភាពដូចគ្នាណាមិនតែថាមានទាំងเพจមានទាំង YouTube បាទហើយភេកមួយទៀតឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងប៉ាងលីហូវបាទប៉ាងលីហូវណាអឺ P A N G -ក្លាយទៅ L W E H O U V បាទហើយមួយទៀតហ្នឹងក៏ចឹងដែរភេកឈ្មោះខ្ញុំបាទដដែលប៉ាងលីហូវហ្នឹងប៉ុន្តែមានថែមពាក្យ E B C ណាថែមពាក្យ E B C ផ្នែកខាងក្រោយណាអញ្ចឹងយើងឃើញថាមានភេកហ្នឹងគឺដល់ទៅ3ភេកហើយ YouTube ហ្នឹងមាន2 ណែ IBC ពលិសុខភាពណែ YouTube នឹងមាន2អឺ YouTube មាន1អធិស្ស្រ័យផេកហ YouTube វាឈ្មោះជាមួយគ្នាបាទចំណែកអឺទូរស័ព្ទមាន3ប្រព័ន្ធ3ប្រព័ន្ធនឹងលេខដូចគ្នាគឺមាន012ឬក៏015ក្តុយនោះ98 11 25 98 11 25មកខ្សែទៀត088 088ហ Put ្នឹងខைមលេខ8មួយទៀតក៏ទុយដូចគ្នាទៀតណា98 11 25បាទអាចមើលតាមប្រព័ន្ធ YouTube ហ្នឹងណាគឺអាចដឹងហើយណាមិនពិបាកទេហើយអឺក្រៅពីនោះយើងមានការផ្សព្វផ្សាយតាមរយៈវិទ្យុបាទវិទ្យុហ្នឹងមានការផ្សព្វផ្សាយអឺទីមួយគឺប៉ុស្តិ៍ FM 106ប៉ុស្តិ៍ Asia Khne ហ្នឹងមកមួយមកពីររោសៀលណាហើយផ្សាយចេញពី FM 106 ណ៎មកមួយមកពីរនេះគឺយើងផ្សាយទៅកានវិទ្យុនៅខេត្តកំពតនឹង FM 88.25 FM 90.45 FM 90.15នៅពទ្យាមានជ័យហើយនឹងនៅពោធិ៍សាត់នឹងដូចគ្នា FM 90.75ហើយនៅកោះកុងដូចគ្នា FM 90.75ណាចំណែកនៅខាងកំពង់សោម FM 107.25កំពង់ធំ FM 98.25ឧត្តមមានជ័យ FM 93.75បាទអញ្ចឹងនេះគឺផ្សាយចេញពីប៉ុស្តិ៍អាស៊ីអគ្នេណាហើយមួយទៀតគឺយុបឡើងមានកាផ្សាយពីប៉ុស្តិ៍ Vojo FM បាទ Vojo FM ហ្នឹងគឺតាម105.5ម៉ោង89យុគណាម៉ោង89យុគហ្នឹងពីភ្នំពេញតើអញ្ចឹង FM 105.5ណាហើយនៅខាងកំពង់សោមយើងអាចស្ដាប់តាម Vojo ណា FM 102.5 ហើយនៅខាងបាត់ដំបងអាចស្ដាប់បាន FM 88គត់បាទហើយនៅសៀមរាប FM 88ដែរបាទអញ្ចឹងគឺអាចស្ដាប់បានទូលំទូលាយនៅកម្មវិធីពលិសុខភាពនេះអឺដែលមានការផ្សាយណាតាមវិទ្យុតាមអឺប្រព័ន្ធផ្សព្វផ្សាយផ្សេងផ្សេងបាទអញ្ចឹងនេះជាការជំរាបជូនមកខ្ញុំបាទតំណាងក្រុមហ៊ុន ABC បាទហើយបរិធានបំផុតនៅការឡាយវីដេអូនេះដោយបានជ្រាបអីយើងនិយាយអំពី Collagen អញ្ចឹងគឺអ្វីទៅដែលហៅថា Collagen ណាអឺបងបងបងអូនជិះច្រើនយល់ណា Collagen ហ្នឹងគឺដឹងខ្លះខ្លះវាមិនដនច្បាស់ទេណាដឹងថាវាជួយស្បែកវាបំបត្តិជួយវាជួយឲ្យតឹងស្បែកអីយ៉ាងណាយ៉ាងណាហ្នឹងគឺថាអឺវា compley ណាដែលយើងធ្លាប់ឮសូអ្នកផ្សព្វផ្សាយអីច្រើននិយាយហ្នឹង បាទគឺបាទសូមជម្រាបជូនលម្អិតថែមទៀតនៅអត្ថប្រយោជន៍ឲ្យស្គាល់ស្អីទៅហៅថា콜라 ජ ិនហ្នឹងបាទ콜라 ජ ិនអឺឥឡូវនេះមុននឹងចូលទៅដល់អ្វីទៅដែលហៅថា콜라 ජ ិនក៏ជម្រាបជូនផងដែរថាគោលមួយនេះ BC យ៉ាងមាន콜라 ජ ិន plus បាទມັນ콜라 ජ ិនធម្មតានេះ콜라 ජ ិន plus plus ហ្នឹងបានន័យថាលើស콜라 ජ ិនធម្មតាបាកថាផ្លើសហ្នឹងបានន័យថាបូកបន្ថែមអញ្ចឹងផលិតផល콜라 ජ ិន plus នេះ បាទជាផលិតផលដែលចែកចាយដោយក្រុមហ៊ុន BC ហើយយើងមានអត្ថប្រយោជន៍ញច្រើនណាស់អត្ថប្រយោជន៍ច្រើនណាស់អឺខ្ញុំជម្រាបជូនត្រុសត្រុសឡើងវិញគឺបំបត្តិជ្រួញបំបត្តិយាណាបន្ទឹងស្បែកអានឹងទួលនីតិរបស់ Collagen គឺអញ្ចឹងហើយបំបត្តិអាចរុយណាបំបត្តិអាចរុយធ្វើឲ្យស្បែកហ្នឹងភ្លឺរលោងស្អាតណាសំភោះក្មេងជាងវ័យជួយបង្កើនទឹកសាលៈណាអ្នកនិយាយសាលៈទៅហើយណាបញ្ហាសាលៈជួចជុលឆ្អឹងខ្ចី ការពៀកំអុយសឹកឃើញទេជាបាល់ជំងឺបេះដូងផងដែរណាជាបាល់របួសឲ្យឆាប់ជាផងដែរហ្នឹង콜라 ජ ិនគឺមានតួលេតិច្រើនបែបហ្នឹងណាប៉ណ្ណោះលើសពីហ្នឹងទៅទៀតអានេះគាត់ណាជាការរៀបរាប់ខ្លីៗត្រុះត្រុះណាតេតតងនឹង콜라 ජ ិនហ្នឹងប៉ណ្ណោះតួលេតិវាលើសពីហ្នឹងទៅទៀតអញ្ចឹងឥឡូវនេះយើងមានផលិតផល콜라 ජ ិនផ្លាស់ហ្នឹង អឺ콜라겐ដែលចំរាញ់២ត្រីបាទចំរាញ់២ត្រីហ្នឹងគឺថាជា콜라겐ល្អបំផុតកម្លាំងស្រោបជោលបានល្អមានការរលាយបានត្រឹមត្រូវណាហើយរបស់យើងហ្នឹងគឺ콜라겐របស់យើងជួយទៅដល់បេះដូងទៀតដោយសារក្នុងនោះមានសារធាតុ கோ Q10 ណា கோ Q10 ហ្នឹងជួយទៅដល់បេះដូងណាបាទអញ្ចឹងយើងហៅថា콜라겐 plus អញ្ចឹងបងៗប្អូនៗទាំងអស់ដែលចង់ប្រើប្រាស់콜라겐ហ្នឹងសូមអញ្ជើញប្រើប្រាស់នៅ콜라겐 plus ពីក្រុមហ៊ុន EBC បាទ អឺនេះជាផលិតផលល្អមួយរបស់ក្រុមហ៊ុន ABC ណាប្រើប្រាស់ហ្នឹងគឺទទួលបានលទ្ធផលល្អណាសម្រាប់អ្នកដែលចង់បានស្បែកស្អាតស្ ạch <coughs> ស្អាតឬក៏តែកតងនឹងបញ្ហាសុខភាពមួយចំនួនដែលតម្រូវការប្រើហ្នឹងគឺអញ្ជើញប្រើណាបាទអញ្ចឹងឥឡូវខ្ញុំបាទសូមជួលទៅនឹងសារៈសំខាន់របស់ Collagen <coughs> បាទហើយយើងយល់អំពី Collagen <coughs> ឲ្យបានជ្រាបណាអញ្ចឹងយើងស្ដាប់ទាំងអស់គ្នាតើអវយវ័យទៅជា Collagen <coughs> បាទជារយៈថាយើងអាចដឹងដាក់លើបានបើតែចង់លំអិតឲ្យបានជ្រាបណា콜라젠콜라젠គឺជាប្រូតេអ៊ីនដែលមានចំនួនច្រើនបំផុតនៅក្នុងរាងកាយចំនួន1ភាគ3នៃប្រូតេអ៊ីនទាំងមូលរបស់រាងកាយបាទគឺជាប្រូតេអ៊ីនណាដឹងណាប្រូតេអ៊ីនដែលមានច្រើននៅក្នុងរាងកាយហើយ1ភាគ3នៃប្រូតេអ៊ីនទាំងអស់គឺ콜라젠យល់ទេបាទវាជាសំណងដ៏សំខាន់សម្រាប់ឆ្អឹងស្បែកសាច់ដុំ នឹងសរសៃពួរវាក៏មាននៅក្នុងសរសៃឈាមប្រសិយភ្នែកនិងថ្មិញផងដែរយើងអាចគិតថាវាជាកាវដែលចងភ្ជាប់អវយវ័យឲ្យនឹងឲ្យជាប់គ្នាហ្នឹងណា Collagen នឹងវាជាភ្នាក់វាជាប្រូសម្ងងប្រូតេអ៊ីនដែលដែលវាមាននៅក្នុងគ្រប់កឡែងទាំងអស់និយាយទៅមកទัวសរីរាង្គរបស់យើងគឺមាន Collagen ណេះជាសំណង់ប្រូតេអ៊ីនដែលមានតួលេតិចងភ្ជាប់គ្នាអ្វីៗឲ្យនៅនឹងមួយកន្លែងឃើញណាបើសិនអត់មានកូលាជិនទេបាទនេះថាអ្វីៗវាបាក់ចេញហើយបាក់ចេញអាចនៅបានធ្លុះថ្លាអាចនៅបានស្មើអីទេណាអឺអញ្ចឹងហើយបានថាកូលាជិននេះមានសារៈសំខាន់បាទដែលដែលយើងអាចនិយាយបានថាវាជាកាវហ្នឹងកាវយើងដឹងហ៎ភាសាអង់គ្លេសហៅថា glue glue ហ្នឹងកាវអាហ្នឹងកាវហ្នឹងសម្រាប់បិទភ្ជាប់ collagen ក៏ចឹងដែរណា collagen ក៏ចឹងចេះសម្រាប់បတ်ឈប់ចឹងដូចគ្នាណាឧទាហរណ៍ថាស្បែកហើយនិងសាច់នឹងសាច់ដុំនឹងមិនអត់មាន collagen ហ្នឹងវាដាច់ចេញឃើញណាហ៎សត្វស្បែកនីមួយៗគឺមាន collagen ទៀតអញ្ចឹង collagen ហ្នឹងបើយើងនិយាយនៃងៃស្ដាប់មនុស្សយើងម្នាក់ៗបើនិយាយចំទៅមាន collagen នៅក្នុងខ្លួនសាច់ហើយរាល់ថ្ងៃគ្រប់គ្នាទាំងអស់គឺមានទាំងអស់បាទហើយ collagen មានច្រើនបំផុតនៅពេលយើងនៅក្មេង អ្នកបាញ់សម្បូរ콜라 ජ ិនកតាដែលមាន콜라 ජ ិននេះស្បែកយើងវាអត់យានឹងឯងស្បែកយើងវាអត់ជ្រួញនឹងឯងគេណាប៉ណ្ណដល់ពេលយើងចាស់ទៅអានឹងបាត់បង់អានឹងបាត់បង់អញ្ចឹងអាការដែលយើងប្រៅប្រាស់ផលិតផល콜라 ජ ិននានាហ្នឹងអានឹងគឺដើម្បីជួយជ្រោង콜라 ජ ិននៅក្នុងរាងកាយរាងកាយរបស់យើងនឹងកុំអោយវាបាត់បង់ពេកអីតានៃវាអញ្ចឹងហើយបើយើងយើងមានរួចស្រេច콜라 ජ ិននៅក្នុងរាងកាយយើងហ្នឹងឯងនិយាយទេ បាទសម្រាប់ចងសាច់ចងឆ្អឹងចងសាច់ដុំចងខ្លាញ់ចងអីឲ្យនៅមកកន្លែងហ្នឹងអាហ្នឹងគឺ콜ឡាเจนអញ្ចឹងបានគេនិយាយថាវាប្រៀបដូចជាកាវអញ្ចឹងណាអាហ្នឹងគឺអញ្ចឹងអញ្ចឹងស្ដាប់ឲ្យធំគេទេថា콜ឡាเจนគឺជាប្រូតេអ៊ីនណាអាហ្នឹងវាជាប្រូតេអ៊ីនណាបាទដែលមានចំនួនច្រើននៅក្នុងរាងកាយចំនួន1ភាគ3នៃចំនួនប្រូតេអ៊ីនទាំងមូលនៅក្នុងរាងកាយយើងទាំងអស់ហ្នឹងវាមាន콜ឡាเจนណាហើយមានរហូតដល់1ភាគ3គេណា អឺនៃន like ៃន yeah. ៃ콜라제นហ្នឹងបាទវាជាសំណងដ៏សំខាន់សម្រាប់ឆ្អឹងស្បែកសាច់ដុំនិងសរសៃពួរឃើញទេវាជាសំណងសំណងសម្រាប់សង់សង់ឆ្អឹងសង់ព្រោះនៅក្នុងឆ្អឹងហ្នឹងក៏មាន콜라제นដែរក្នុងក្នុងក្នុងគូឆ្អឹងយើងហ្នឹងណាសម្រាប់ស្បែកសម្រាប់សាច់ដុំសម្រាប់សរសៃពួរណាសម្រាប់ទាំងអស់បាទក្នុងរាងកាយទាំងមូលហ្នឹងវាក៏មាននៅក្នុងសរសៃឈាមក្នុងសរសៃឈាមយើងក៏មាន콜라제นដែរឃើញទេ កាណាអត់មានកូឡាเจนទេសៃឈាមនេះចាប់ដើមរឹងក្រាន់បាត់ហើយហ្នឹងណាអញ្ចឹងបានកូឡាเจนនឹងជួយនៅសៃឈាមដែរណាហ្នឹងបាទបាទប្រស័យភ្នែកនិងថ្មិញថ្មិញក៏មានដែរឃើញណាយើងអាចគិតថាវាជាកាវដែលចងភ្ជាប់អ្វីៗឲ្យនៅជាប់គ្នាវាជាកាវហ្នឹងបងបងប្អូនបងអាចយល់បានណាណាបើយើងនិយាយគិតឲ្យវាថាគិតថាវាជាកាវសម្រាប់ចងភ្ជាប់បិទភ្ជាប់អ្វីៗឲ្យនៅជាមួយកន្លែងឃើញណា បាទតាមពិតពាក្យនេះមកពីភាសាក្រិកណាដែលហៅថាកូឡាណាដែលមាននៃថាកាវនោះឯងគេទេមកពីពាក្យថាកូឡាកូឡានឹងគឺភាសាក្រិកភាសាប្រទេសក្រិកបាទប្រទេសក្រិកនឹងគោប្រើពាក្យភាសាភាសាក្រិកនឹងអញ្ចឹងពាក្យអង់គ្លេសខ្លះពាក្យភាសាអង់គ្លេសនឹងវាคลายមកពីពាក្យផ្សេងផ្សេង អឺមកមកចំនួនហ្នឹងផងដែរមកពីប៉ែកអឺរ៉ុបមកពីប្រទេសជាពិសេសប្រទេសអឺរ៉ុបហ្នឹងឯងណាអញ្ចឹងកូឡាហ្នឹងដែលយើងហៅកូឡាកូឡាហ្នឹងកូឡាជិនហ្នឹងកូឡាជិនហ្នឹងគេទេបាទកូឡាជិនហ្នឹងគឺចិនចិនហ្នឹងយ៉ាងភ្នាក់ងារនៅច្រើនពាក្យថាបោកខ្មែរមកថាភ្នាក់ងារហើយកូឡាជិនហ្នឹងភ្នាក់ងារសម្រាប់បិទភ្ជាប់ហ្នឹងអញ្ចឹងអញ្ចឹងអឺពាក្យថាកូឡាកូឡាជិនហ្នឹងគឺមកពាក្យថាកូឡាជាសាអង់គ្រីត ណែដែលមានន័យថាកាវឬក៏បတ်ភ្ជាប់ហ្នឹងណាអញ្ចឹងកូឡាជិនកូឡាជិនហ្នឹងឲ្យស្គាល់ពាក្យហ្នឹងអញ្ចឹងកូឡាជិនហ្នឹងអ្នកណាក៏មានដែរណែនៅក្នុងខ្លួនយើងសពថ្ងៃយើងមានរួចស្រេចទៅហើយណាប៉ណ្ណេះគ្រាន់តែថាវាបាត់បងហើយបាត់បងនៅពេលដែលវេលចំណាស់បាត់បងដោយកតាផ្សេងផ្សេងទៀតប៉ុន្តែភ័យច្រើនគឺថាចាស់ទៅគឺបាត់បងអាហ្នឹងអាកូឡាជិនហ្នឹងឲ្យទៅចាស់ទៅគឺបាត់ហើយ ណ៎มันមាននេះអ្នកខ្លះបាត់ច្រើនអញ្ចឹងនោះវាជ្រួញវាភ្លីច្រើនយ៉ាងម៉េចអ្នកខ្លះបាត់តិចអញ្ចឹងទៅអូភ្លីតិចអញ្ចឹងទៅណ៎អានឹងអានឹងយល់អញ្ចឹងណ៎អញ្ចឹងពាក្យថាកូឡាជិនកូឡាជិនហ្នឹងឲ្យស្គាល់ទៅវាងាយដល់ទៅណ៎បងបងប្អូនៗប្រិមិត្តយើងទាំងអស់ហ្នឹងគឺស្គាល់ពាក្យហ្នឹងឲ្យច្បាស់បាទអញ្ចឹងមកវាពាក្យថាកូឡាកូឡាហ្នឹងគឺភាសាក្រិកហើយយើងចិនចឹងហ្នឹងចានភ្នាក់ងារអញ្ចឹងអឺ ភាសាអង់គ្លេសហ្នឹងក៏ទុយវាហ្នឹងអញ្ចឹងវាបោកបជោគ្នាទៅខូឡាជិនខូឡាជិនភ្នាក់ងារសម្រាប់បិទភ្ជាប់ណាអញ្ចឹងគេប្រើភាសាហ្នឹងទៅជាខូឡាជិនទៅណាភាសាបច្ចេកទេសហ្នឹងណាបាទហើយយើងក៏មានផលិតផលខូឡាជិននេះយើងមានសក់ថ្ងៃនេះសម្បូរណាស់ផលិតផលខូឡាជិនគាត់ផលិតចេញពីខូឡាជិនផ្សេងៗអញ្ចឹងស្អីក៏មានខូឡាជិនដែរបាទនៅក្នុងរាងកាយមនុស្សនៅក្នុងវត្ថុធាតអាហារក្នុងត្រីក្នុងសាច់ក្នុងសัตว์អីមានខូឡាជិនទាំងអស់ น่ะមានដូចនេះណែបាទអញ្ចឹងបងបងប្អូនស្គាល់ពាក្យថាคอลลาเจนណែបណ្ដាបណ្ដាឥឡូវយើងមើលនេះការយល់ដឹងពីคอลลาเจนណែអញ្ចឹងយើងមើលនេះគឺហៅថាคอลลาเจนនេះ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 ជាជាជាប្រូតេអ៊ីនសម្ងំប្រូតេអ៊ីនគេណែអានេះអានេះស្បែកស្បែកណែចាស់ដល់ពេលយើងចាស់ទៅអានេះស្បែកនៅខ្មែងណែអានេះជាជាដុំខ្លាញ់ អ្នកកោសកាខ្លាញ់នេះជាសាច់ដុំបាទហើយអានេះគេហៅថាពពោះអេឡាស្ទីននេះសារធាតុអេឡាស្ទីនអានេះកូឡាเจนនេះគេណាកូឡាเจนណាស់វែងវែងបាទនឹងរូបភាពដែលគូបង្ហាញគេណាអញ្ចឹងនៅពេលដែលគេនៅគ្មេងអាកូឡាเจนហ្នឹងវាមានមុខងារវាល្អចងភ្ជាប់បានល្អជាពិសេសវាផ្ដុំជាមួយនឹងពពោះអេឡាស្ទីនហ្នឹងណាបានល្អគេណាបាទវាអត់បាច់ទេវាអត់បាច់ទេណាដូច្នេះវា វាចងស្បែកចងខ្លាញ់ចងដុំខ្លាញ់ឲ្យនៅស្មើគ្នាណាដល់ពេលចងឲ្យនៅស្មើគ្នាទៅវាធ្វើឲ្យសាច់ឈាមយើងទាំងអស់ហ្នឹងគឺថាវាវាស្មើវាមិនរលាករលាក់វាមិនរយិករយិកណាដោយសារដុំខ្លាញ់ហ្នឹងវាវាស្មើអាហ្នឹងមកពីអីមកពី콜ឡាเจนហ្នឹងហ่ะ ណ៎ដែលមានទួលនីតិល្អនៅក្នុងការចងភ្ជាប់កោសិកាខ្លាញ់ឬដុំខ្លាញ់ជាមួយនឹងសាច់ដុំជាមួយនឹងជាលេខាផ្សេងៗទៀតណាប៉ុន្តែដល់ពេលយើងចាស់ទៅហ្នឹងអាคอลឡាเจนហ្នឹងវាបាត់បង់ដោយបាត់បង់អាការចងភ្ជាប់គ្នាហ្នឹងគឺអត់បានល្អទេវាព្រៀបដូចចេះព្រៀបដូចខ្សែដែលយើងវិញខ្សែដែលយើងវិញធ្វើជាខ្សែគោឬក៏ធ្វើជាង្រឹងអញ្ចឹងណាបាទធ្វើជាង្រឹងគេយកអាកណាត់ អឺយោតរុំធ្វើជាងរឹងងរឹងកណាត់ណាបាទប៉ុន្តែងរឹងងរឹងហ្នឹងវាថ្មីថ្មីវានៅជាប់ល្អវាអត់មានភុយវាអត់មានរលេះលួយប៉ុន្តែដល់ពេលងរឹងហ្នឹងវាយូរទៅវាចាស់ទៅវាត្រូវក្អែលផងវាត្រូវអឺយូរទៅប្រើរត្រូវថ្ងៃទៅអីចឹងទៅវារលេះវាដាច់ដុំៗវាដាច់ដុំៗអាហ្នឹងព្រៀបចឹងឲ្យយល់ព្រៀបចឹងឲ្យយល់នៅវាដាច់ដុំៗដល់ចឹងឯងធ្វើឲ្យរឹងរឹងងរឹងហ្នឹងវារយិរយិ វាអាចនឹងអង្គុយទៅភំព្រួកក៏មានដែរណាអានឹងចង់ពយលជូនចឹងហើយដល់ពេល콜라 ජ ិនអត់ខុសគ្នាទេបាទអត់ខុសគ្នាគឺគឺវាចងភ្ជាប់ជាមួយនឹងជាតិអ៊ីឡាស្ទីនណាដែលដែលធ្វើឲ្យការចងភ្ជាប់ដុំខ្លាញ់ដុំសាច់អីហ្នឹងវានៅស្មើនៅនឹងមួយកន្លែងគេណាអឺអានឹងចឹងណាប៉ុន្តែដល់ពេលយើងចាស់ទៅវាបាត់បង់បាត់បង់ណាឲ្យ콜라 ජ ិននៅក្នុងគ្រប់កន្លែងទាំងអស់ gene collagen នៅក្នុងរាងកាយយើងនៅគ្រូកន្លែងបើនិយាយទៅមានគ្រូកន្លែងតាំងពីទស័យពួរតាំងពីសលាក់តាំងពីថ្មីងតាំងពីសរសៃឈាមណាជាពិសេសហ្នឹងស្បែកដែលឲ្យសញ្ញាខ្លាំងជាងគេហើយសលាក់ហ្នឹងក៏ចឹងដែរកាលណាបាត់បង់ collagen សលាក់ចាប់ឡើងទៅទឹកអាលន់ប្រេះប្រោះអីហ្នឹងអាហ្នឹងសួរតាក់ទងរឿង collagen តើដែលវាឲ្យស្ងួតវាបាត់បង់ទឹកសលាក់អីហ្នឹងណាអាលន់ប្រេះប្រោះហ្នឹងហើយអាស្បែកហ្នឹងឆាប់មើលឃើញជាងគេណានៅពេលយើងបាត់បង់ collagen ទៅវារយិករយិកជ្រួញ ណ៎ព្រោះវាចាប់អត់បានវាការចាប់ចងស្បែកឲ្យនឹងនៅកន្លែងហ្នឹងអត់បានអញ្ចឹងហើយបានតួនីតិរបស់កោឡាជិនហ្នឹងគឺយើងយល់ថាវាសម្រាប់អឺចងភ្ជាប់ណាកោសិកាស្បែកកោសិកាអឺផ្ទៃមុខអីហ្នឹងគឺថាស្បែកផ្ទៃមុខស្បែកខ្លួនអីហ្នឹងគឺថាឲ្យវានៅនឹងល្អណាដើម្បីកុំឲ្យវារយរយណាហ្នឹងអញ្ចឹងបាទប៉ុន្តែដល់ពេលចាស់ទៅវាវាបាត់បង់អាហ្នឹងអញ្ចឹងវាចងភ្ជាប់អត់បានអញ្ចឹងឃើញយា កវិញកញយយយដល់ស្បែកដៃស្បែកមុខស្បែកអីទាំងអស់ហើយប well <skr pues ាទយតាហ្នឹងមិនខុសគ្នាទេណាមិនដឹងហើយបានថាវាបាត់បង콜ឡាเจนអញ្ចឹងបងបងប្អូនអូនទាំងអស់គឺថាយល់អំពីអត្ថប្រយោជន៍របស់콜ឡាเจนហើយធៀបទៅ콜ឡាเจนនេះល្អណាស់បាទល្អណាស់ហើយបើយើងយល់វាច្បាស់ហើយសម្រាប់សម្រាប់អ្នកដែលមានលក្ខភាពណីជាពិសេសអ្នកដែលគេមានលុយច្រើនហ្នឹងគឺថា គេអាចរក្សារាងកាយគេឲ្យនៅគ្មេងជាងវ័យនឹងបានប៉ុណាគឺថាអាចល្អណាស់ឧទាហរណ៍ថាលើអាយុនឹង60ឯងក៏ចង់បានអាយុត្រឹម50ត្រឹមឆែនឹងក៏អាចបានដែរបើមិនគេមានលក្ខធៀបប្រើប្រាស់កូឡាเจนនឹងឲ្យបានម៉ត់ចត់បំផុតឲ្យបានត្រឹមត្រូវបំផុតជាពិសេសណេះពីវ័យគេត្រឹម35នឹងគេប្រើទៅគេប្រើឲ្យហើយទៅណ៎អាហ្នឹងគឺថាអត់ងាយចាស់ទេបាទអត់ងាយចាស់ទេ ឲ្យទៅបានប្រើប្រាស់ដល់កម្រិតរបស់វាហ្នឹងបើនិយាយថាអ្នកគេមានលັດតិភាពណាបាទអាហ្នឹងគឺក្មេងហ្នឹងគឺនៅជាប់បាទមើលទៅសាច់ឈាមហ្នឹងມັນងាយនិងចាស់ទេបាទធានាជូនមកឲ្យទៅបានប្រើប្រាស់ឲ្យបានកម្រិតអញ្ចឹងណាពីព្រោះអាហ្នឹងវាយើងយល់ច្បាស់យើងយល់ពីតួលេខនីតិរបស់ Collagen ច្បាស់ណាហើយយើងដឹងថាតើវាធ្វើការអីវាមានក្នុងខ្លួនយ៉ាងម៉េចណាអញ្ចឹងហើយរឿងនៃបញ្ហាសម្ភោះនេះបើសិនជាយើងធ្វើការថែទាំខាងក្នុងដិតដាល់អាហ្នឹងគឺមិនបាច់ មិនបាច់ងៃងៃចាស់ទេអាខាងក្រៅហ្នឹងគាត់ធម្មតាធម្មតាទៅណាបើតែមនុស្សភាកច្រើនគឺគាត់អត់យល់ណាគាត់យល់អញ្ចឹងគាត់ច្រើនដល់លេខលោកអាពូលីខាងក្រៅមើលណាហើយដល់ពេលអស់អាខាងក្រៅទៅយូរទៅអាស្បែករយយាមិនតឹងមិនណែនណាលុបតាមមុខចែងហ្នឹងគឺថាមើលឃើញដំបងខ្ទង់ព្រឹមសាមអីទេបើលុបមុខចែងចូល40 50បាត អ <laughs> -no ានេ -no ះអញ្ចឹងអានេះមកពីណាការថែទាំទៅផ្នែកខាងក្រៅខាងក្នុងអាចមានបានថែទាំអានេះមកពីអីមកពីម ੰਜ លដឹងអំពីតួលេខនៃទីរបស់콜라 ජ ិនឲ្យបានត្រឹមត្រូវណាអញ្ចឹងចាប់យល់ទៅចាប់យល់ពីថ្ងៃដល់ទៅណា콜라 ජ ិននឹងជាអវ័យបងបងបងអូនអាចនឹងបានយល់អាចអញ្ចឹងស្ដាប់ឲ្យទាន់នេះ콜라 ජ ិនគឺជាគឺជាសំណង់ប្រូតេអ៊ីនដែលសម្រាប់ចងភ្ជាប់នៅក្នុងរាងកាយរបស់យើង ណ៎អោយឲ្យໄວໄວនៅនឹងមួយកន្លែងណាជាពិសេសវានៅក្រោមស្បែកនឹងច្រើណានៅក្រោមស្បែកនឹងច្រើដើម្បីចងជាប់ស្បែកធ្វើឲ្យស្បែកនឹងតឹងធ្វើឲ្យស្បែកនឹងណែនណាបាទអញ្ចឹងឥឡូវយើងយល់ហើយគេឃើញរូបភាពចង្អល់បង្ហាញបាទ Collagen គឺជាប្រភេទ protein ពិសេសដែលបង្កើតខ្សែបណ្ដាញវែងវែងណាធ្វើការដូចជាកាវចងភ្ជាប់ក្នុងរាងកាយគេណា វាបង្កើតបណ្ដាញនៃខ្សែប្រភេទប្រូតេអ៊ីនដែលប្រូតេអ៊ីនទាំងនេះដែលបង្កើតសំណង់នៃរាងកាយទាំងមូល콜라 ජ ិនមានតួនាទីច្រើនៅក្នុងរាងកាយឧទាហរណ៍វាផ្ដល់កម្លាំងដល់ឆ្អឹងនៅភៀបទុនផ្លន់នៃប្រព័ន្ធសន្លាក់និងភៀបរលោងនៃស្បែករបស់អ្នកឃើញទេបាទដូច្នេះហើយ콜라 ජ ិនវាវាជួយច្រើចឹងណាបាទវាជួយច្រើចឹងនេះគឺបណ្ដាញរបស់콜라 ජ ិននេះនេះ ប <laughs> blessing <laughs> ាទកូឡាเจนគឺអាអាខ <laughs> ្សែเนี like. <laughs> ่ยពកក្មៅเนี <reliefara> <cười bleibenindeer remplies muscularAUDIO> like ่ยន <laughs> េ HWhoa ះពកក្មៅក្មៅដីគេគូសនេះណាអានឹងកូឡាเจนឃើញទេបាទហើយអាពួកខ្សែសសនេះអេឡាស្ទីនជាទូទៅអានឹងវាចងភ្ជាប់គ្នាជាទូទៅអេឡាស្ទីនហើយនឹងកូឡាเจนវានៅជាមួយគ្នាប៉ុន្តែដល់ពេលយើងចាស់ទៅវាបាត់បង់កូឡាเจนចឹងអេឡាស្ទីននឹងក៏វាធੌយចេញមកវិញដែរហ្នឹងក៏វាធੌយវាអត់នៅຫມູ່មួយកន្លែងទេឃើញទេហើយជាពិសេសអ្នកធាត់ណាអ្នកដែលធាត់ខ្លាំងហ្នឹងគឺថា เออវាធ្វើឲ្យកម្លាំងរបស់คอลลาเจนហ្នឹងគឺអត់ទៅចងភ្ជាប់ដុំខ្លាញ់បានឯដូចនេះអ្នកថត់ហ្នឹងបញ្ឈោមនឹងការដែលមានស្បែករយិយរយិយมันរលុងស្មាល់ដោយសារការចងភ្ជាប់ដុំខ្លាញ់ហ្នឹងគឺមិនទៅបានល្អណាអាហ្នឹងមកពីដុំខ្លាញ់ច្រើនពេកណាប៉ុន្តែបើសិនណាយល់ដឹងហើយប្រើប្រាស់คอลลาเจนដែលដល់ក៏ជួយកាត់បន្ថយនៃការរយិយរយិយដែរបាទហ្នឹងចង់ចង់បញ្ញល់ចឹងណាបាទចឹងស្ដាប់ម្ដងទៀតណា Collagen គ so Co ឺជាប្រភេទ protein ពិសេសដែលបង្កើតជាខ្សែបណ្ដាញវែងៗធ្វើការដូចជាកាវចងភ្ជាប់គ្នាក្នុងរាងកាយវាបង្កើតបណ្ដាញនៃខ្សែ protein ទាំងនេះដែលបង្កើតឲ្យមានសំណងរាងកាយដើម Collagen មានតួនាទីជាច្រើនណានៅក្នុងរាងកាយឧទាហរណ៍វាផ្ដល់កម្លាំងដល់ឆ្អឹងភាពទន់ភ្លន់នៃប្រព័ន្ធសរសៃប្រព័ន្ធស្លាក នឹងភាពរលងនៃស្បែករបស់អ្នកបាទវាវាផ្ដាល់កម្លាំងដល់ឆ្អឹងផ្ដាល់កម្លាំងដល់ឆ្អឹងយ៉ាងម៉េចបាននេះថាវាចូលទៅក្នុងឆ្អឹងអាក្នុងឆ្អឹងខួរឆ្អឹងយើងហ្នឹងណាអាបូនស្រស់ហ្នឹងបូនស្រស់ហ្នឹងបើយើងក្នុងឆ្អឹងហ្នឹងណាខួរឆ្អឹងហ្នឹងវាមានខូឡាជិនហ្នឹងជួយឆ្អឹងខ្លាំងបើមិនតែខ្វះខូឡាជិនក៏កម្លាំងឆ្អឹងហ្នឹងអត់ប្រកែដែរឃើញទេហើយស្លាកគាត់ចឹងដែរ បកកណ្ដាលមាន콜라 ජ ិនច្រើនវាធ្វើឲ្យសរសៃពួរនឹងរលាស់រលាស់រលាស់រលូនបានល្អណាបកកណ្ដាលមាន콜라 ජ ិនច្រើនប៉ណ្ណោះនៅពេលដែលខ្វះ콜라 ජ ិនវាធ្វើឲ្យសរសៃពួរនឹងវាស្ងួតណាវាស្ងួតណាហើយជាពិសេសស្អឹងខ្ចីនឹងក៏មានភាពស្ងួតមានភាពបាត់បង់ការរលាស់រលូនមិនសូវបានល្អដូច្នេះសលាក់នឹងក៏ផេះផុសយ៉ាងដែរឃើញទេឃើញចាស់ចាស់គាត់ឡើងទៅក្បាលជង្គង់ប្រុសប្រុសដោយតែមានចំបាក់យ៉ាងណាណា អានឹងមកពីអីមកពីវាស្គួនវាបាត់បង콜라 ජ ិនហើយចាស់ទៅវាត្រូវអញ្ចឹងហ่ะគុកមនុស្សទាំងអស់គុកមនុស្សទាំងអស់ឃើញទេហើយអញ្ចឹងឲ្យបានយើងត្រូវយល់ហើយយើងបំពេញ콜라 ජ ិនឲ្យបានដិតដល់ឡើងវិញអាហ្នឹងអាហ្នឹងចាំបញ្យល់អញ្ចឹងណាធួយស្បែករលោងហ្នឹងដូចបញ្យល់ពីដើមទីមិនអញ្ចឹងណាធួយស្បែករលោងហ្នឹងគឺគឺដោយសារអីស្បែកវាតឹងណាវាតឹងប៉ុន្តែគាត់នៅក្នុងផលិតផល콜라 ජ ិនគេបន្ថែមផលិតផលគេបន្ថែមសារធាតុជាច្រើនទៀតដើម្បីជួយស្បែកហ្នឹង ជាទូទៅនៅក្នុងផលិតផល콜라 ජ ិនគឺអញ្ចឹងណាដោយយើង콜라 ජ ិនផ្លាស់នេះអីរបស់ក្រុមហ៊ុន ABC ហ្នឹងគឺថាវាមានសារធាតុ কো Q10 អីចឹងទៅជួយទៅដល់បេះដូងដើម្បីឲ្យដំណើរការបានល្អជួយស្បែកជួយបេះដូងជួយសរសៃជួយស្អីចឹងទៅហ្នឹងច្បាស់ណាទូរនីតិយើងអាចនឹងយល់បានណាបាទរាងកាយរបស់អ្នកផលិត콜라 ජ ិនយ៉ាងសម្បូរបែបណាដោយ ដោយឯកឯងដើម្បីបង្កើតឆ្អឹងសក់ស្បែកកញ្ចក់សាច់ដុំនិងសរីរាង្គទាំងអស់ប៉ុន្តែការផលិតនេះចាប់ដើមថយចុះបន្តិចម្ដងបន្តិចម្ដងនៅពេលដែលអ្នកចាប់ដើមចាស់ទៅអូខេណ៎មនុស្សយើងវាមាន Collagen នេះដូចបញ្យល់អញ្ចឹងការផលិត Collagen បានបានពីធម្មជាតិតាមរយៈការដែលយើងទទួលទានអាហារហ្នឹងទេស្បងៃអាហារដែលយើងទទួលទានមកហ្នឹងណានៅក្នុងហ្នឹងវាមានវីតាមីនវាមានប្រូតេអ៊ីន នៅវីតាមីនរ៉ែជាពិសេសវីតាមីនដោយវីតាមីន C អីជាដើមហ្នឹងអានឹងផលិតកូឡាเจนខ្លាំងអាវីតាមីន C ហ្នឹងណាបាទអញ្ចឹងនៅក្នុងអាហារហ្នឹងវាមានរួយស្រាច់ហើយវាផលិតចូលក្នុងរាងកាយធ្វើជំរុញឲ្យសមត្ថភាពរាងកាយផលិតកូឡាเจนដោយឯងឯងប៉ិនដល់ពេលចាស់ទៅវាថយណាថយអាការៈផលិតហ្នឹងវាថយអានឹងចាស់ទៅណាវាត្រូវតែថយអញ្ចឹងណាពីប្រូអីពីប្រូចាស់យើងតុលាទៀនអាហារហ្នឹងបើយើងញ៉ាំពីអាហារវិញវាថយបាត់ហើយ ណាហើយអញ្ចឹងកំឡុងនៃការផលិតហ្នឹងឲ្យលឿនយ៉ាងម៉េចកើតព្រោះអាហ្នឹងវាជាការវិវត្តរបស់ធម្មជាតិផងហើយបូករួមជាមួយនឹងការបាត់បង់នៅសារជាតិចិញ្ចឹមនៅពេលដែលយើងចាស់ទៅហ្នឹងផងឃើញទេដូច្នេះវាដាច់ខាត់វាត្រូវតែថមថយហ្នឹងទៅថមថយហ่ะបើមិនដូច្នោះថាបើសិនយើងយល់ដឹងយើងមានចំណេះដឹងគ្រប់គ្រាន់អាហ្នឹងគឺយើងអាចនឹងធ្វើការកាត់បន្ថយលបឿននៃការឆាប់ចាស់ហ្នឹងបាន ណ៎បើសិនយើងយល់ដឹងឲ្យមានលក្ខណៈគ្រប់គ្រាន់អានឹងយើងអាចកាត់បន្ថយនៃការឆាប់ចាស់បានណ៎ប៉ុន្តែបើសិនតែយើងមានលក្ខណៈតែខ្វះការយល់ដឹងអានឹងគឺឆាប់ចាស់ហើយព្រោះយើងអាចបានអាចបានមានវិធីសាស្ត្រឯក្នុងការកាត់បន្ថយហ្នឹងយល់ទេអញ្ចឹងហើយបើសិនតែចង់បាននៅក្មេងជាប់ហ្នឹងងាយស្រួលតែមិនពិបាកទេមិនមែនថាយើងនៅអាយុ8 10រហូតទេណាមិនអញ្ចឹងទេបើតែចង់និយាយថាសាច់ឈាមយើងនៅភ្លឺនៅថ្លា នៅហើយគេតែមើលតែហាអីវានៅ40អីចឹងទៅនៅ30អីចឹងជាងអីចឹងទៅ30ក្រាស់ហើយចឹងទៅកុំអោយມືទៅអាយុត្រឹម35សោះមើលទៅក្បែ50កុំអោយអញ្ចឹងណាបាទអញ្ចឹងស្ដាប់ឲ្យធំណារាងកាយរបស់អ្នកផលិត콜라 ජ ិនយ៉ាងជ្រើមសមោបែប ដោយឯឯងដើម្បីបង្កើឆ្អឹងសក់ស្បែកកោចសាច់ដុំនិងសរីរាង្គទាំងអស់ប៉ុន្តែការផលិតនេះក៏ចាប់ដើមថយចុះបន្តិចម្ដងបន្តិចម្ដងនៅពេលដែលអ្នកចាប់ដើមចាស់ទៅការបំពន់콜ឡាเจน plus ពិតជាជំរុញដល់ការលូតលាស់នៃ콜ឡាเจนរបស់រាងកាយឲ្យវិលត្រឡប់ទៅកម្រិតមួយមានសុខភាពល្អឡើងវិញបាទអញ្ចឹងយើងត្រូវយើងត្រូវបំពន់ណាបាទបើយើងមិនបំពន់콜ឡាเจนទេអាការផលិតពីក្នុងខ្លួននឹងវាថយ វាថយដូច្នេះយើងត្រូវតែមានវិធីសាស្ត្រទេមិនបំពន់ណាជាមួយនឹងផលិតផលដែលមានស្រាប់ហ្នឹងដើម្បីជួយជំរុញបង្កើនណាកូឡាเจนនោះណាដែលដែលវាថយនោះដែលខ្វះហ្នឹងឲ្យវាគ្រប់ណាហើយកាលណាកូឡាเจนហ្នឹងវាបានគ្រប់គ្រាន់ល្អឡើងវិញវាធ្វើឲ្យសុខភាពហ្នឹងក៏បានសម្ភ័ងហ្នឹងក៏មានអញ្ចឹងហើយបានថាការប្រើប្រាស់កូឡាเจนហ្នឹងឲ្យបានត្រឹមត្រូវហ្នឹងយើងវាមិនងាយចាស់ទេណាឲ្យតែបានប្រើប្រាស់ឲ្យឲ្យដិតដាល់ណាខ្លាចតា ប្រើបន្តិចបន្តួចស្ដួយស្ដើងអានឹងមានថាទេបើប្រើដិតដល់អានឹងគឺថាជឿជាក់ថាអាចនឹងជួយឲ្យសុខភាពល្អហើយនឹងជួយឲ្យស្បែកនឹងគឺថាមិនងាយចាស់ទេនឹងមិនងាយទេឲ្យតែបានប្រើប្រាស់គេទេព្រោះ콜라 ජ ិនវាជួយអញ្ចឹងហိုင်းអានឹងជាធម្មជាតិណាបាទអញ្ចឹងហេតុអ្វីបានជាយើងថយចុះ콜라 ජ ិនឥឡូវមើលហេតុអីបានបានយើងបាត់បង់콜라 ජ ិន ចឹងការបាត់បង់កូឡាเจนយើងដឹងហើយមិនកតាឥឡូវយើងស្ដាប់អ្នកនគ្នាកូឡាเจนគឺជាផ្នែកមួយដ៏សំខាន់នៃភ្នាសជាលេខាដែលមានតួនាទីតភ្ជាប់ក្នុងរាងកាយយេតើបីយ៉ាងណាក៏ដោយបុគ្គលម្នាក់ៗអាចបាត់បង់កូឡាเจนនៅពេលនៅក្នុងរាងកាយដោយសារការប៉ះពាល់នឹងទីមួយកាំរស្មីអ៊ុលត្រាវីយូឡេតណាការប៉ះពាល់ជាមួយនឹងកាំរស្មីអ៊ុលត្រាវីយូឡេត គេនេះការប៉ះពាល់ពលលឺថ្ងៃការប៉ះពាល់ជាមួយកម្មរៈស្មីផ្សេងផ្សេងជាច្រើនអានឹងធ្វើឲ្យថយ콜ឡាเจนមែនអានឹងអានឹងតាមការសិក្សាស្រាវជ្រាវណាគេរកឃើញថាការប៉ះពាល់នឹងគឺធ្វើឲ្យ콜ថយចុះ콜ឡាเจนដែរអានទី1ទី2ជក់នៅទី2ថ្នាំជក់ថ្នាំជក់នឹងយើងជក់បារីក៏ដោយឬក៏យើងមិនជក់បារីដែរប៉ុន្តែយើងមានការប៉ះពាល់ណាដោយតែធ្វើការនៅកន្លែងដែលថ្នាំជក់ថ្នាំអីចឹងឧទាហរណ៍ណាអានឹងក៏ប៉ះពាល់ដែរណា ទី3ចំនួនស្ករច្រើនពេកណាចំនួនស្ករច្រើនពេកនៅក្នុងអាហារបានន័យថាយើងហូបអាជាតិស្ករនឹងច្រើនពេកណាឧទាហរណ៍ថាលើសម្លកាដយបាយកាដយណាសម្លកាដយស្អីកាដយដែលយើងមានកម្រិតស្ករច្រើនហ្នឹងអាម៉ូលេគុលរបស់ស្ករហ្នឹងក៏វាអាចបំផ្លាញនៅខូឡាជីននៅក្នុងរាងកាយនឹងបានដែរណាអានឹងអានឹងការទទួលទានស្ករច្រើនពេកហ្នឹងក៏គ្រោះថ្នាក់ដល់ខូឡាជីនដែលធ្វើយើងឆាប់ចាស់ផងដែរឃើញទេបាទ អ ó ទី4គឺតកតងវីចំណាស់វីចំណាស់នេះវាវាជារឿងដែលយើងគិតមិនផុតទេអាហ្នឹងវាជាធម្មជាតិណាគឺម្នាក់ម្នាក់ត្រូវតែថយឲ្យដល់វីចំណាស់គំថារឿង콜라 ජ ិនសូម្បីតែស្អីស្អីក៏ត្រូវថយដែរអាហ្នឹងវាជារឿងរបស់ធម្មជាតិទៅហើយដែលយើងមានពាក្យថាកើតមកឈឺឈឺហើយចាស់អើចាស់ហើយឈឺកើតមកចាស់កើតមកក្មេងក្មេងទៅចាស់ចាស់ហើយឈឺឈឺហើយស្លាប់ បាទកើតមកណាដំបងក្មេងណាបើដបក្មេងមកបានវិចាស់ដល់ចាស់ហើយបានវិឈឺណាឈឺហើយស្លាប់ណាប៉ុន្តែមានទេចេះទៀតកើតមកក្មេងក្មេងហើយឈឺបណ្ដោយណាឈឺហើយស្លាប់បណ្ដោយក៏មានដែរអត់មានចាប់បាច់ឆ្លងកាត់ចាស់ទេគេទេបើតាមធម្មជាតិតឆ្លងកាត់ចាស់សិនមិនអញ្ចឹងណាបាទប៉ុន្តែពេលខ្លះវាមិនឆ្លងកាត់ចាស់ទេវាយើងអត់បានឆ្លងកាត់ចាស់ទៅក្មេងឈឺស្លាប់បណ្ដោយក៏មានដែរអញ្ចឹងហើយបានយើងត្រូវយល់ពីរឿងសុខភាពនេះសំខាន់ណាស់ បាទចំណេះដឹងពីសុខភាពគឺសំខាន់ណាសំខាន់ទាំងរឿងសម្ភ័ងនឹងផងសំខាន់ទាំងរឿងសុខភាពទូទៅផងដែលយើងម្នាក់ម្នាក់ត្រូវតែចេះណាត្រូវតែដឹងណាបាទអញ្ចឹងកតាដែលបាត់បង់콜ឡាเจนនៅក្នុងរាងកាយហ្នឹងគឺថាវាតេតងទៅនឹងការប្រឈមការប៉ះពាល់ជាមួយនឹងកាមរស្មីអ៊ុលត្រាវីឡេត ណើតាក់តងទៅនឹងការជក់បារីឬក៏កតាប៉ះពាល់ដោយបការផ្សេងៗជាមួយថ្នាំជក់ណើកតាអឺតាក់តងទៅនឹងចំនួនស្កលច្រានជ្រុលនៅក្នុងមហាយើងដែលយើងជួលចិត្តហូបផ្អែមពេកអាហ្នឹងក៏មានផលប៉ះពាល់ទៅដល់កូឡាជិននៅក្នុងរាងកាយយើងនេះហើយនឹងកតាមួយទៀតកតាធម្មជាតិគឺវិញ ដែលចាស់ទៅវាបាត់បង់នឹងឯងហើយកតាដែលបាត់បង់콜라 ජ ិននេះដំណមឲ្យយើងចាស់គេណាកតាដែលចាស់នឹងឯងបង្ហាញអំពីការបាត់បង់콜라 ජ ិនអញ្ចឹងជីវធមជាតិដូច្នេះដើម្បីកែស្រួលមានតែយើងស្វែងរកផលិតផលជំនួយបង្កើន콜라 ජ ិននឹងឲ្យល្អឡើងវិញទេបើយើងមិនស្វែងទេអានឹងគឺចាស់ហើយណាចាស់ហើយមិនត្រូវមកចាស់ឈឺទៀតណាអញ្ចឹងឈ្មោះឈឺអីខ្លះដែលបាត់បង់콜라 ජ ិននឹងឈ្មោះអីខ្លះឈ្មោះច្បាស់ណា បាទអញ្ចឹងបានថ្ងៃនេះគឺលើកពីតួនាទីរបស់콜라 ජ ិនឲ្យបងបងប្អូនបាទជ្រាបហើយទន្ទឹមនឹងលើកហ្នឹងក៏យើងមានផលិតផលហ្នឹងដើម្បីជួយផងដែរបើថាឯមិនចង់ប្រើ콜라 ජ ិនតាហ្នឹងគឺយើងមានផលិតផល콜라 ජ ិន Plus របស់ក្រុមហ៊ុន NBC ហ្នឹងបាទគឺជាផលិតផលដ៏ល្អដែលវាជួយបង្កើនត្រូលទ្រុង콜라 ජ ិនដែលមានស្រាប់នៅក្នុងរាងកាយយើងណាព្រោះយើងម្នាក់ម្នាក់ហ្នឹងគឺថាអឺយើងមាន콜라 ජ ិនរួយស្រាច់អីតើតាមពិតនោះណាប្រកបានវិថយ ហើយដល់ថយទៅអាសុខភាពក៏វាវាវាឈឺអាមិនក្រណសុខភាពនេះគឺទាំងពះពន់និងសម្ភោះរបស់យើងទៀតណាតាំងពីស្បែកតាំងពីផ្ទៃមុខតាំងពីជ្រួយតាំងពីអីហ្នឹងកើតឡើងទាំងអស់ណាស្បែកពណ៌កំមៅពណ៌ក្រឹមពណ៌ក្រិនអីហ្នឹងគឺថាទៅទាំងអស់ហ្នឹងឯងបាទអញ្ចឹងបានលើកឡើងឥឡូវយើងមើលទួលនីតិរបស់콜ឡាเจนបាទ콜ឡាเจนទួលនីតិទី1ណាឥឡូវស្ដាប់ទាំងអស់គ្នាទួលនីតិ콜ឡាเจนទូទៅអាហ្នឹងទូទី1 Collagen ជួយកាត់បន្ថយភាពជ្រៀវជ្រួញនិងកែលម្អស្បែកបាទអាហ្នឹងជាទូទៅហើយបាទជួយកាត់បន្ថយព្រោះកាលណាយើងប្រើប្រាស់ Collagen ទៅ Collagen វាជួយទំនុកបំរុងអា Collagen ចាស់នោះអា Collagen ដែលមាននៅក្នុងរាងកាយយើងនេះដើម្បីឲ្យវាវាល្អឡើងវិញណាកាលណាយើងបំពុះអា Collagen ថ្មីថ្មីឲ្យវាល្អឡើងវិញ អ៊ីចឹងអាខូឡាជីនថ្មីថ្មីរួមជាមួយអាចាស់ហ្នឹងវាចាប់ដើមធ្វើការល្អឡើងវិញអញ្ចឹងស្បែកហ្នឹងចាប់ដើមទាញឲ្យស្មើដូចខ្ញុំពន្យល់អញ្ចឹងណែស្បែកយើងរយិករយិកណាមានពណ៌កំមៅអីផ្សេងផ្សេងហ្នឹងគឺដោយសារអីដោយសារតេទៅនីតិរបស់ខូឡាជីនហ្នឹងมันអាយនឹងចងភ្ជាប់ដុំខ្លាញ់ហើយស្បែកហ្នឹងឲ្យនៅនឹងមួយកឡែងបានទីទេអញ្ចឹងវាត្រូវរយិករយិកវាទៅទីទឹករលោកបាទហ្នឹងអញ្ចឹងគេទេ បាទអីកូឡាเจนគឺមានតួនាទីធ្វើការងារហ្នឹងណាអញ្ចឹងឥឡូវនេះគឺទីមួយជួយកាត់បន្ថយភាពជ្រៀវជ្រួញនិងកែលម្អស្បែកណាការផឹកកូឡាเจนពិតជាកាត់បន្ថយភាពជ្រៀវជ្រួញលើស្បែកដោយសារតែវាជួយជំរុញបង្កើនកូឡាเจนដែលមាននៅក្នុងដែលមាននៅក្រោមស្បែកណាឲ្យដំណើរការល្អឡើងវិញបាទវាជួយជំរុញកូឡាเจนដែលនៅក្រោមស្បែកយើងព្រោះសម្បូរបំផុតនៅក្រោមស្បែកនឹងឯងកូឡាเจนណា សបោជាងគេប៉ណ្ណិករឡៃណាក៏មានកូឡាជីននេះក្នុងខ្លួនយើងដើមនោះក៏មានច្រើនណាស់បាទវាជាសំណង់ប្រូតេអ៊ីនអញ្ចឹងមួយភាក3ឯនៅក្នុងខ្លាញ់នៃនៃប្រូតេអ៊ីនក្នុងរាងកាយដើមនោះវានឹងមួយភាក3ហើយគេទេអញ្ចឹងជួយដល់អស់ពេលទៅផັບទៅជួយដល់អស់មកកំភ ਲੇ វាគាត់នៅស្បែកនឹងជាសញ្ញាដែលបង្ហាញឲ្យយើងឃើញនឹងភ្នែកបាទសញ្ញាកាលណាប្រើប្រើទៅវាចាប់ដើមប្រៃស្បែកនឹងហ่ะចាប់ដើមសចាប់ដើមភ្លឺចាប់ដើមលងគេទេ ប so, <laughs> ាទហើយអាសភ្លឺរលងឯងប័ណ្ណធម្មជាតិស្អាតទៅមិនមែនអាភ្លឺរលងបែបប៉ូលេទេណាអាប័ណ្ណប៉ូលេដូចខ្ញុំនិយាយមិញអញ្ចឹងប័ណ្ណប៉ូលេអាហ្នឹងគាត់ណាលាបដុសខ ਾਇ លចេញទៅដុសអស់ទៅលែងស្អាតហើយក្រឹមដដែលហ្នឹងបាទអញ្ចឹងអាហ្នឹងបើសិនតែយល់ដឹងគួរតែប្រព្រឹត្តកូឡាเจนទៅជាមួយណាហើយសុខភាពធានបាទសុខភាពធានណាมันដូចជាការទៅចាក់ឲ្យសការទៅ ធ្វើអីៗដែលសត្វថ្ងៃគេអាចធ្វើទៅបានប៉ុន្តែពេលខ្លះអតិកាធ្វើបែបហ្នឹងវាមិនសូវល្អប្រហែលទេពីព្រោះរាងកាយវាត្រូវល្អដោយធម្មជាតិអាហ្នឹងតាមធម្មជាតិរបស់វារួមទាំងឲ្យមានសុខភាពល្អផងដែរហើយការធ្វើខុសទំនង់តាមបែបលក្ខណៈគីមីខ្លាំងពេកអាហ្នឹងក៏ប៉ះពាល់ហើយក៏សុខភាពស្អាតនោះក៏អត់យូរដែរ បាទគឺថាផុតតែពិស្អាតទៅអាក្រក់វិញទៅដែលហើយលើសដើមក៏មានដែរដូច្នេះយើងគួរតែរមតុបាយធ្វើយ៉ាងណាប្រើប្រាស់បែបលក្ខណៈធម្មជាតិវិញអានឹងបានវាប្រសើរណាសុខចិត្តថាយើងយូរទៅចោះប៉ុន្តែក៏វាមិនប៉ះពាល់ហើយក៏វាជួយឲ្យយើងទទួលបានលទ្ធផលទាំងសុខភាពផងទាំងសម្ភោះផងយើងកុំចេះតែទៅរោអាណាដែលវាលឿនណាហើយមិនគិតពីសុខភាពនោះទីបំផុតបានយើងអង្គុយយុំណា អឺដល់ដបងចង់ដល់ពេលទីប៉ុតអង្គុយយំបដោយមើលរើសចាស់ជៀងម៉ៃអីទីនោះហ្នឹងណែច្រើនតែអញ្ចឹងហើយជាពិសេសក្មែងៗឥឡូវវាចូលចិត្តតែអញ្ចឹងណែចូលចិត្តតែរឿងប្រើធឺម៉ិចអស់អស់ណែឲ្យតែបានស្អាតលឿនណែឲ្យតែបានសអលឿនឲ្យតែបានស្បែកតឹងលឿនណែប៉ុន្តែដល់ទីប៉ុតចាស់ចាស់នឹងរហូតដល់ស្មើងាយទៅហើយហើយចាប់ដើមអង្គុយសោកស្តាយអ៉ា បាទហ្នឹងហ្នឹងច្រើនចឹងហើយបើមិនចឹងទេរហូតទៅដល់អឺបំផ្លាញខ្លួនឯងដល់ជីវិតទៀតក៏មានដែរហ្នឹងដោយសារតែរឿងរាវនយការដែលມັນយល់នឹងឯងហើយជាពិសេសលូបលុនចង់បានស្អាតលឿនជ្រុលនោះអាបែបធម្មជាតិនេះយើងមិនគិតគូទេគិតគូតែរឿងខុសធម្មជាតិភិកច្រើនដែលយើងសង្កេតឃើញច្រើនណាស់ចឹងមនុស្សយើងជាពិសេសក្មេងៗគិតមិនទាន់បានវិញណ៎ច្រើនណាស់ចង់ចង់លះណ៎ ប៉ុន្តែអវ័យអវ័យវាទៅតាមដំណើរយើងត្រូវយល់អញ្ចឹងយើងកុំចង់បានលះហាក់ជ្រុលអវ័យអវ័យវាប្រព្រឹត្តទៅតាមធម្មជាតិណាយើងកុំយកអវ័យដែលហួសពីធម្មជាតិនោះអានឹងវាមន្លល្មមទេណាបើទោះបីថាវាជួយយើងបានមែនប៉ុន្តែកុំកុំភ្លេចពីផលលំបាកមកវិញអានឹងក៏គួរគិតគូរណាបាទអញ្ចឹងឥឡូវខ្ញុំបាទសូមបញ្ជាក់ជូនបន្ថែមថាការផឹកคอลลาเจนពិតជាជួយកាត់បន្ថយភាពជ្រឿយជ្រួញលើស្បែក ដោយសារតែវាជួយជំរុញបង្កើន콜ឡាเจนដែលមាននៅក្រមស្បែកឲ្យដំណើរការល្អឡើងវិញការសិក្សាមួយបានបញ្ជាក់ថាស្ត្រីដែលផឹក콜ឡាเจน 2.5g ក្នុងមួយថ្ងៃក្នុងរយៈពេល8សប្តាហ៍បានកាត់បន្ថយភាពជ្រ يع ជ្រួញភាពជ្រួញភ្នែកបានដល់20%បាទ2 2.5g នៅក្នុងមួយថ្ងៃឲ្យបាន8សប្តាហ៍អញ្ចឹងគេឃើញតែអាភិភាពជ្រួញក្នុងផ្នែកនេះកាត់បថយណាកាត់បថយហ្នឹងបានផាត់ជាប់ណាក្នុងរយៈពេល8សប្តាហ៍ហ្នឹងបាទចំនួនដែលគ្រប់គ្រាន់នៅក្នុងការប្រើប្រាស់ក្នុងនោះគឺ10ກຣາມក្នុងមួយថ្ងៃណាបើយើងប្រើឲ្យគ្រប់គ្រាន់មក10ກຣາມក្នុងមួយថ្ងៃណាការសិក្សានេះគឺបដោតទៅលើភាពជ្រាវជ្រួញតែប៉ុណ្ណោះ មានការសិក្សាមួយទៀតបានបង្ហាញថាវាមានប្រសិទ្ធភាពចំពោះស្បែកដូចជាអឺអដ្យេសៃដូចដូចជាការការពារការបំផ្លាញនៃពលືថ្ងៃនៅបង្កើនសម្ណើមដល់ស្បែកនៅធ្វើការធ្វើឲ្យស្បែកនឹងយឺតល្អនិងភ្លឺរលោងណាបាទអាហ្នឹងគឺប្រើប្រាស់ទៅគឺវាជួយបានទាំងស្បែកជួយបានទាំងភ្នែកហ្នឹង ណ៎ជួយជួយបញ្ចប់និយាយទៅហើយការពាលកំអុយវាត្រូវកម្ដៅថ្ងៃនេះវាខូចស្បែកណ៎ព្រោះអាការប៉ះពាល់កម្ដៅថ្ងៃនេះកម្មរស្មីអ៊ុលត្រាវីយូឡេតនឹងគឺថាវាអាចនឹងធ្វើឲ្យនៅស្បែកនឹងសរអាប់នៅស្បែកនឹងជွမ်းហើយជាពិសេសបំផ្លាញកូឡាជិននៅក្នុងស្បែកនឹងដែលធ្វើឲ្យស្បែកនឹងយារទៀតណ៎ប៉ុន្តែការផឹកកូឡាជិននឹងជួយកាត់បន្ថយណ៎ជួយកាត់បន្ថយប៉ុន្តែទៅហ្នឹងអាហ្នឹងការយើងថែទាំពីខាងក្រៅអាហ្នឹងយើងត្រូវធ្វើឲ្យណ៎មិនមែនថាយើងអាំង ដើហាលក្តៅមិនថៃទំអីអាហ្នឹងវាប៉ះពណ៌ហើយបាទព្រោះពលឺថ្ងៃវាប៉ះពណ៌ហើយមិនប៉ុន្តែវាប្រយោជន៍មួយយ៉ាងដែរវាប្រយោជន៍យ៉ាងម៉េចការត្រូវកម្ដៅថ្ងៃវាធ្វើតុលបានឆ្អឹងល្អប៉ុន្តែវាបំផ្លាញកូឡាเจนរបស់យើងណែអញ្ចឹងវាមានគុណសម្បត្តិនិងគុណវិបត្តិណែកុំឲ្យវាប៉ះខ្លាំងពេកណែបើសិនជាយើងចង់បានស្បែកស្អាតណែបាទអញ្ចឹងនឹងចង់បាជួយជូនឲ្យច្បាស់ជាងការសិក្សានេះ គឺបដោតទៅលើភាពជ្រៀវជ្រួញតែប៉ុណ្ណោះអាស្រ័យអានឹងណគេគេសំដៅទៅលើភាពជ្រៀវជ្រួញមានការសិក្សាមួយទៀតបានបង្ហាញថាវាមានប្រសិទ្ធភាពចំពោះស្បែកដូចជាការការពៀដូចដូចជាការពៀពីការបំលាយនៃពលືថ្ងៃបាទដល់ផឹកទៅការពៀកំឲ្យអឺវាខូចស្បែកពីពលືថ្ងៃណាបាទបង្កើនសំណើមដល់ស្បែក ធ្វើឲ្យស្បែកយឺតនិងរលោងណាភ្លឺរលោងគេណាបាទអញ្ចឹងនេះជាជាទូរនីតិទី1របស់콜라 ජ ិនហ្នឹងគឺនឹងដឹងគ្រប់គ្នាហើយថាវាជួយទៅដល់ប្រព័ន្ធស្បែករបស់យើងដែលជាពិសេសបកើន콜라 ජ ិនទូរនីតិវាចាំថាវាជួយបកើន콜라 ජ ិននៅខាងក្នុងណាកាលណាយើងផឹក콜라 ජ ិនពីក្រៅទៅវាជួយបកើនអា콜라 ජ ិននៅខាងក្នុងដែលមានស្រាប់ណោះកុំឲ្យវាធំធොយកុំឲ្យវានៅខូចខាតនឹងលឿនពេកណាដូច្នេះ ក uh, ណ <laughs> ្ណាវៀខូចខាតយឺតដូចនេះអាសម្ផាស់យើងដែរវីប្រុងទៅចាស់ហ្នឹងក៏វាយឺតដែរអញ្ចឹងវានៅក្មេងណាហើយបើផឹកជាប់ហ្នឹងហើយថែតំពីកណ្ដាលទៀតដូចខ្ញុំនិយាយអញ្ចឹងណាបើថែតំពីកណ្ដាលហើយយើងផឹកបានជាប់លាប់វិញអូມັນងាយនេះបាទស្ត្រីយើងហ្នឹងបដោតខ្លាំងទៅលើស្ត្រីដែលខ្ញុំចង់បិច្ែកណាបើសិនបងប្អូនស្ត្រីបងៗស្ត្រីដែលមានមំងចង់ថាហេឥឡូវខ្ញុំចង់បានស្បែកស្អាតចង់បានសាច់ស្អាត អត់បបាក់ទេងាយស្រួលបំផុតនៅក្នុងការធ្វើឲ្យស្បែកស្អាតស្អាតស្អាតនឹងគឺថាងាយស្រួលណាស់អត់បបាក់ទេណាអាសាលៀងជាតិពុលចេញនៅក្នុងខ្លួនទីមួយបាទលៀងជាតិពុលចេញប្រើប្រាស់ផលិតផលអាហារបំពួនមួយចំនួនដើម្បីការពារសុខភាពហើយសំខាន់បំផុតនឹងគឺថាអ្នក콜라 ජ ិនណាដោយ콜라 ජ ិនផ្លាស់នឹងដាក់ឲ្យដល់កម្រិតទៅណាតុលាទានដល់កម្រិតទៅអានឹងគឺថាជួយខ្លាំងណាស់បាទជួយខ្លាំងណាស់ជួយឲ្យយើងមិនងាយនឹងចាស់ទេបើមិនដូច្នេះយើងប្រោឲ្យដល់ណា បាទអញ្ចឹងអញ្ជើញមកហើយសម្រាប់បងបងប្អូនបងប្អូនដែលមានបំណងចង់ប្រើប្រាស់콜라 ජ ិននៅក្នុងតម្លៃធូអីសូមធាក់តទៅមកក្រុមហ៊ុន MBC ណាបាទអឺទី2តួលេខនីតិរបស់콜라 ජ ិនទី2មិញនឹងនិយាយពីតួលេខនីតិទី1ណាតួលេខនីតិច្រើន콜라 ජ ិនត្រូវច្រើនមិនមែនទេទេអញ្ចឹងបានខ្ញុំសូមជម្រាបជូនថាមានមនុស្សច្រើនណាដែលគាត់យល់ថា콜라 ජ ិននឹងជួយដល់រឿងស្បែកដូចឯង ណែមែនទេ콜라 ජ ិនជួយច្រើនណាពីព្រោះ콜라 ජ ិនមានច្រើននៅក្នុងរាងកាយឥឡូវយើងគិតមើលជួយតែស្បែកចឹង콜라 ජ ិនវាមាននៅក្រោមស្បែកទេនៅកន្លែងផ្សេងអត់មានទេមែនទេមាននៅគ្រប់កន្លែងបាទមានគ្រប់កន្លែងនៅក្នុងរាងកាយរបស់យើងអញ្ចឹងការមានគ្រប់កន្លែងនៅពេលដែលយើងបងគ្រប់콜라 ජ ិនចូលទៅវាជួយទៅគ្រប់កន្លែងដូចគ្នាវាជួយគ្រប់កន្លែងដូចគ្នាហ្នឹងទេបាទអញ្ចឹងហើយបានតែមិនមែនសម្ដៅទៅលើតែស្បែកទេមានអតិទិជនខ្លះ គាត់មានជំងឺអីយើងផ្សំ콜ឡាเจนទៅឯខ្ញុំចង់បានខ្ញុំមិនចាក់ឲ្យมันចង់បានស្បែកស្អាតខ្ញុំចង់ជាពីជំងឺគាត់អត់យល់អំពីទួលនីតិរបស់콜ឡាเจนណាអត់យល់ទួលនីតិរបស់콜ឡាเจนគាត់យល់ទៅថាហ្នឹងផាប់ទៅជួយស្បែកឬក៏មានកូនចៅអីគេមើលអសមើលអីគេថាហ្នឹងឯងមកឲ្យម៉ែខ្ញុំអីម៉ែខ្ញុំមានចង់ស្បែកស្អាតអីច្នះហ្នឹងហើយមិនសម្ដៅស្បែកស្អាតទេសម្ដៅសុខភាពណាប៉ុន្តែក៏វាជួយទៅលើស្បែកដែរព្រោះអាហ្នឹង ចង់ចង់ក៏វាឲ្យទៅលើស្បែកដែរបាទហើយយើងប្រើសម្រាប់សុខភាពផ្សេងយល់ទេបាទអញ្ចឹងបានថាថ្ងៃហ្នឹងលើកប្រធានបំផុតនេះឲ្យបងបងប្អូនៗបានជ្រាបបានយល់ឲ្យបានស្ដីជំរុញទៅលើ콜ឡាเจนហ្នឹងណាមិនមែនសម្ដៅទៅលើតែស្បែកទេសម្ដៅសុខភាពទូទៅណាបាទអញ្ចឹងឥឡូវចូលទៅនាទីទី2ណា TB ណា콜라겐គមត្រទៅដល់ការលូតលាស់ឡើងវិញនៃជាលិកាស្លាក់និងកាត់បន្ថយការឈឺចាប់នៅក្នុងស្លាក់បាទចឹងណា콜라겐ជួយទៅដល់ស្លាក់ដែរពីព្រោះនៅក្នុងស្លាក់ហ្នឹងក៏មាន콜라겐ដែរតាណាដូចជានៅក្នុង ligament ឬក៏ tendon នៅក្នុងសរសៃពួរយើងនេះនេះសរសៃពួរមួយមួយនេះនេះសរសៃពួរគេណាហើយនៅក្នុងឆ្អឹងខ្ចីនោះវាស្ដេចសបុរទៅដោយ콜라겐តាប៉ុន្តែនៅពេលដែលចាស់ទៅវាថយ ឃើញហីអាការខොឡាជិននឹងឯងដែលនាំឲ្យវាសរសៃពួរនឹងវារលន់ណាស់អ្នកខ្លះលហូតដល់រលាកទៀតរលាកសរសៃពួរនឹងទៀតរហូតដល់ឈឺចាប់នឹងក៏មានដែរបាទនៅក្នុងនៅក្នុងស្លាកហ្នឹងអាហ្នឹងមកពីអីមកពីវាណែតេកតងដំណការបាត់បងខොឡាជិននឹងឯងនៅពេលដែលយើងចាស់ទៅនោះអញ្ចឹងឲ្យការប្រើប្រាស់ខොឡាជិនមិនមែនសម្ដៅទៅលើតែទៅលើស្បែកប៉ុណ្ណឹងទេដែលជួយស្អាតនោះវាជួយទៅដល់ស្លាកឲ្យសម្រាប់អ្នកដែល มันតន់កើតជំងឺសន្លាក់នឹងវាការពាររួយស្អាតហើយដូចខ្ញុំនិយាយអញ្ចឹងថាឥឡូវយើងប្រើពីខ្មែងណាប្រើពីខ្មែងវាវាធ្វើឲ្យស្បែកស្អាតវាធ្វើឲ្យសាច់ចាំហើយអាសារីរាងសុខភាពផ្សេងផ្សេងក៏វាដើរល្អដែរវាអត់ងាយឈឺទេដោយសារសន្លាក់ជាដើមអញ្ចឹងហ៎ឃើញទេអាហ្នឹងអាហ្នឹងឲ្យយល់អញ្ចឹងអញ្ចឹងហីបានណាឃើញទេ Collagen គមត្រូលទៅដល់ការលូតលាស់ឡើងវិញនៃជាលិកាសន្លាក់និងកាត់បន្ថយការឈឺចាប់នៅក្នុងសន្លាក់ឃើញទេ អ្មិចបានកាត់បថយកាត់បថយកាលជិះចាប់នៅពេលដែលប្រើទៅវាជួយឲ្យត சை ពួរហ្នឹងវារលាស់រលូនឡើងវិញវាយឺតยาวឡើងវិញបានឃើញណាហ ó វាធ្វើឲ្យអាទឹកស្លាក់ហ្នឹងវាមានឡើងវិញនៅពេលដែលយើងប្រាប់ប្រាស់កូឡេជីនទៅដូច្នេះកាលណាទឹកស្លាក់វាមានឡើងវិញវាលែងស្ងួតស្លាក់ហ ó សរសៃពួរវាលែងរលីដូច្នេះការជិះចាប់បថយបាត់ហើយ វាវាមិនផឹកថ្នាំបំបាត់ជាការជីចាប់ណាហ្នឹងគឺឈឺចាប់ដោយតាមរយៈការបាត់ការជីចាប់ដោយតាមរយៈការយើងព្យាបាលពីខាងក្នុងវាមិនមែនផឹកដើម្បីបំបត្តិការជីចាប់ឯណាណាអញ្ចឹងហើយបានវាជួយឲ្យឲ្យបាត់ឈឺហ្នឹងប៉ុន្តែវាមិនមែនថាយើងផឹកព្រលឹមបាត់ឈឺព្រលឹមមែនទេវាត្រូវការពេលណាណាអញ្ចឹងហើយបានថាពេលខ្លះដែលយើងឈឺខ្លាំងត្រាំបានអានេះនិយាយដាក់អោសសុទ្ធទៅមានតោះខោអីអោសសុទ្ធយើងផឹកផឹកទៅស្លាកហ្នឹងមានតោះខោអីណាណាវាធ្វើការផ្សេងគ្នាហ្នឹង បាទជាទូទៅយើងតែងតែសំគាល់ឃើញថាមនុស្សចាស់មានការពិបាកនៅក្នុងការក្រោកឈរឬក៏ដើរណាដែលតែងតែបង្ហាញអំពីភាពជិះចាក់គួរឲ្យកត់សំគាល់ឃើញណាគួរឲ្យកត់សំគាល់បានន័យថាចាស់ចាស់គេក្រោកក៏ពិបាកអង្គុយក៏បាអាចឈរក៏រួយគេដើរក៏យឺតអានេះជាជាទួលនីតិជាជំងឺធម្មជាតិរបស់មនុស្សចាស់ហើយនឹង ណ៎ដ your ែលមនុស្សគ hey. ្រប់គ្នាទាំងអស់គឺថាឲ្យទៅចាស់ទៅបិ chond នឹងអាបញ្ហាហ្នឹងហើយណ៎មិនថាអ្នកណាអ្នកណាទេគឺដូចតែគ្នានឹងឯងតែចាស់ទៅគឺស្រដតែវាមានផលប៉ះពាល់ទៅលើផ្នែកហ្នឹងហើយណាបាទបញ្ហារួមមានការស្ងួតទឹកស្លាក់គ្នានេះអានេះម្ដងទៀតឲ្យយល់ណ៎ជាទូទៅយើងតែងតែសំគាល់ឃើញថាមនុស្សចាស់មានការពិបាកនៅក្នុងការក្រោកឈរឬក៏ដើរ ដែលតែងតែបង្ហាញដើម្បីបង្ហាញពិភពជិះចាប់ដែលគួរឲ្យកត់សម្គាល់បញ្ហានេះរួមមានការស្ងួតទឹកស្លារលាកស្លានិងសឹកឆ្អឹងខ្ចីដែលនាំឲ្យមានការជិះចាប់ពេលធ្វើចលនាហេតុផលទៅធមបំផុតណែដែលនាំឲ្យកើតជំងឺទាំងនេះគឺដោយសារខ្វះคอลลาเจนនៅខាងក្នុងស្លាហ្នឹងឯងឃើញទេបាទអាហ្នឹងខ្វះខ្វះคอลลาเจนដល់ចឹងដូចពយលចឹង ក ਵਾ កូលេជីនតើវាធ្វើឲ្យស្ងួតលាន់ប្រេះប្រោះអាលាន់ប្រេះប្រោះហ្នឹងវាគ្មានលាន់ស្អីវាមានខ្សៅខំឯណានៅក្នុងហ្នឹងវាអសត់ប្រព័ន្ធស្លាក់អាចជាប្រសិទ្ធសាយពួរហ្នឹងវាមិនដូចមិនដូចថាគ្រឿងម៉ាស៊ីនឯណាមិនចឹងគ្រឿងម៉ាស៊ីនតែខ្សៅបដាងឯវារលំបាទវាស្ងួតប្រេងវាអត់មានខ្លាញ់គោអីចឹងដែរអាហ្នឹងឯមនុស្សយើងវាអត់ខ្លាញ់អឺស្លាក់ហ្នឹងឯងអាទឹកស្លាក់ហ្នឹងឯងមនុស្សយើងវាចឹង វាមានខុសគ្នាអីកាលណាព្រៀបឲ្យយល់អញ្ចឹងណាអញ្ចឹងអាទាំងអស់ហ្នឹងគឺវាពាក់ពន្ធកំបាស់ខាត់កូឡាเจนហើយកាលណាយើងបំពេញកូឡាเจนឲ្យបានគ្រប់គ្រាន់ទៅកាត់បន្ថយនៃការលន់ប្រេះប្រោះហ្នឹងហើយហើយវាធ្វើឲ្យការរលាស់រលូនអឺល្អឡើងវិញបើអាហ្នឹងអាហ្នឹងគោលការណ៍ដែលយើងគួរប្រើហ្នឹងបើយើងនិយាយចំក្រុមហ៊ុន NBC យើងមានម៉ាកាមានវីតាមីន C ប្រើកូឡាเจนប្រើទឹក ক্লো រ៉ូហ្វីលណាបើអាចទៀតកាល់ស្យូមមួយទៀតអាហ្នឹងល្អបំផុត ដាក់ឲ្យមកកំភ ளே ចឹងមកអត់ខុស no. រៀននឹងចង់អាឈឺស្អីក៏ត្រូវដែរណាម៉ាកា ஸ்ப ីរូលីណាម៉ាកាវីតាមីនសេកាល់ស្យូមទឹកក្លរវីលកូឡាเจน៥មុខនឹងដាក់ទៅជំងឺស្លាក់ហ្នឹងក៏មានរត់រួយជំងឺស្លាក់ហ្នឹងដាក់ទៅជិះឲ្យតាបានដិតដាល់ចេះគឺថាល្អហ៎បាទខ្លាចតើប្រើអីអានេះនិយាយទៅនិយាយត្រង់ទៅមកខ្លាចខ្វះលុយខ្វះខាតលុយកะអាហ្នឹងមិនហ៊ាននិយាយទេមកដាក់ថាម៉េចទេព្រោះធម្មតាជំងឺវាមានរឿងចម្រោះចូលគ្នា តែបើយើងបានយល់ដឹងឲ្យប្រើប្រាស់ដល់កម្រិតអញ្ចឹងអានឹងគឺថាมันងាយมันអឺมันងាយឈឺទេហើយបើនិយាយឈឺវិញវាឆាប់ជាណាស់បាទអញ្ចឹងសរុបរួមទៅចំណុចទី2គឺ Collagen ដែលតកតងទៅនឹងការជួយទៅដល់សន្លាក់ណាអញ្ចឹងបងៗប្អូនៗលោកតាលោកយាយជាពិសេសចាស់ចាស់ហ្នឹងដែលមានអឺបញ្ហាសន្លាក់រលន់ប្រេះប្រោះអីហ្នឹងគឺថាគួរប្រើប្រាស់ ឈ្មោះចាប់ក្នុងស្លាកអីហ្នឹងឈ្មោះស្លាកទូទៅហ្នឹងគួរប្រើប្រាស់콜ឡាเจนបើមិនមើលប្រើ콜ឡាเจนទៅទេគឺផ្សំទៅជាមួយវាឆាប់ជាណាផ្សំតាំងពីវីតាមីនសហ្នឹងតាំងពីកាល់ស្យូមតាំងពីអីហ្នឹងទៅជាមួយណាហើយបំឡងនៃការផ្សំជំរុញឲ្យវានិយាយដល់គ្នាថាយើងផ្គូកអញ្ចឹងទៅវាជួយសពបែបយ៉ាងវាជួយតាំងពីឆ្អឹងតੰហ្នឹងទៅទៀតណាជួយតាំងពីសៃពួរជួយតាំងពីការឲ្យរាងកាយដើរលង្វិញជួយតាំងពីកាត់បន្ថយពពុះយូរីកអាស៊ីត ណាដូចទឹកខ្លໍរ៉ូហ្វីលអីយូរីអាស៊ីតស្កាត់បថយហ្នឹងហើយវីតាមីនសជួយបណ្ដុះខូឡាជិនថ្មីថ្មីដែរអាវីតាមីនសណាបាទអញ្ចឹងនឹងចំណុចទី2របស់ខូឡាជិនគឺជួយទៅដល់ស្លាក់ណាសម្រាប់បងបងប្អូនប្អូនអញ្ចឹងត្រូវយល់ណាការបំពន់ជាមួយខូឡាជិនល្អអ្នកនឹងកាត់សម្កល់ថាមានភាពរហ័សរហួនផ្នែកស្លាក់សរសៃពួរយើងយឺតល្អភ្នាក់ស្លាក់ស្វិតនិងបញ្ហាស្លាក់ថយចុះហ្នឹងណាការបំពន់ជាមួយខូឡាជិនវាអញ្ចឹង បាទធួរឲ្យរหัสលហូនកាលណាស្លាកនឹងវាដើររหัสលហូនហ្នឹងព្រោះស្លាកនឹងវាអត់ដើរណាអត់ដើរវាយឺតដែរអាហ្នឹងវាលន់ងេតងត់ហើយប្រទេសយើងក៏អញ្ចឹងដែរដូចប្រទេសគោអញ្ចឹងណាបើអស់តែខ្លាញ់គោនៅភលប្រទេសហ្នឹងលន់ងេតងត់ហើយតឹងណាគោហ្នឹងអស់មិនចង់រួយទេតែបើយើងដាក់ខ្លាញ់គោហ្នឹងឲ្យវាល្អច្រើនទៅអាភលប្រទេសហ្នឹងវាមានត្រូវខ្លាញ់វាលឿនណាល្អស្រួល គោកោស្នុកទាញឥឡូវចឹងដូចគ្នាហើយមនុស្សយើងក៏ចឹងដែរអត់ខុសទេណាអញ្ចឹងការបំព៉នជាមួយកូឡាជិនល្អអ្នកនឹងកាត់សម្កល់ឃើញថាមានភាពរហ័សរហួនផ្នែកសលាក់សរសៃពួរយឺតល្អភ្នាសសលាក់ស្វិតនិងបញ្ហាសលាក់ក៏ថយចុះនៅឆ្នាំ2012មានការសិក្សាមួយបង្ហាញថាសុខភាពកូឡាជិននៅក្នុងសលាក់ជង្គង់របស់អ្នកដែលបានអឺ អផផកកូលាเจน10กรัมក្នុងមួយថ្ងៃណាសម្រាប់រយៈពេល48សប្តាហ៍មានភៀបប្រសើរជាងអ្នកដែលណាมันបានផឹកច្រើនណាស់គេដែរมันបានផឹកបាទបាននិយាយថាការសិក្សាហ្នឹងគេឃើញថាបើបានផឹកកូលាเจนហ្នឹងរហូតទៅដល់10กรัมក្នុងមួយថ្ងៃណាហើយ48សប្តាហ៍អាហ្នឹងប្រសើរជាងអ្នកដែលมันបានផឹកហ្នឹងណា បាទពួកគេក៏សម្កល់ឃើញថានៅភៀបល្អនៃជាលិកាឆ្អឹងខ្ចីនឹងទឹកសលាក់គ្រប់គ្រាន់ឡើងវិញបាទគេណាបាទអញ្ចឹងសម្រាប់បងបងប្អូនបងប្អូនដែលមានបំណងចង់អឺណែបានសលាក់ល្អណាជាពិសេសចាស់ចាស់បាទចាស់ចាស់ប៉ិនតែចាស់ចាស់ក៏បរំណាគេលូថាអីចាស់ហើយសម្រាប់គេឲ្យផឹកคอลลาเจนតែជួយចាស់ហើយមិនក៏ចង់បានស្អាតណែមែនទេប៉ិនតែស្អាតកោស្អាតតយ៉ោះយើងកោតភ័យអីស្អាតណែក្លាញ់តែក្រកតណា ប៉ុន្តែបំណងរបស់យើងចង់ឲ្យដើរទឹកស្លាកឡើងវិញចង់ឲ្យស្លាកនឹងវាដើរឡើងវិញឃើញទេបើនៅកែលូគេបង្អាប់អីចឹងទៅណាទៅជាណាទៅជាលែងចង់ប្រើអីណាខ្លាចគេថាំងចាស់ហើយអាយុ60ចង់ស្អាតតិចមិនមែនដើម្បីស្អាតទេណាដើម្បីស្លាកណាប្រាប់គេអញ្ចឹងដើម្បីស្លាកណាបាទឲ្យដឹងតួលនីតិរបស់កូឡាเจนផងណាអ្នកនិយាយហ្នឹងឲ្យដឹងតួលនីតិរបស់កូឡាเจนផងមានចាស់ចាស់ខ្លះគាត់អញ្ចឹងដែរ គាត់ថាដល់ពេលគេថាប្រើ콜라 ජ ិននោះវាស្អាតធម្មតាអ្នកខ្លះគាត់មានដឹងទៅថាអានឹងជួយស្លាកស្អីណាដល់ពេលឲ្យប្រើទៅគាត់ទៅជាគិតថាចាស់ហើយអាយុ70 80ហើយសម្រាប់ចង់បានស្អាតទៅវិញឲ្យតាមពិតមិនមែនប្រើដើម្បីស្អាតទេណាដល់ប្រើដើម្បីព្យាបាលស្លាកហ្នឹងបណ្ដៃអាស្អាតហ្នឹងក៏វាជួយដែរ បាទស្បែកហ្នឹងវាកាត់បន្ថយដែរបើមិនសិនយើងប្រើជប់លប់ណាបាទបើយើងប្រើជប់លប់ស្បែកហ្នឹងក៏វាផ្លឺល្អឡើងវិញដែរអាហ្នឹងចង់ចង់ក៏វាឲ្យដែរអាហ្នឹងវាជារឿងធម្មជាតិឃើញទេបាទអញ្ចឹងហើយបានថាបងបងប្អូនយល់អំពីរឿងកូឡាជិននេះបានច្បាស់ណាតប្រយោជន៍ណាអញ្ចឹងជួយទឹកស្លាក់បកកើតទឹកស្លាក់អីបាទអាហ្នឹងគឺថាល្អប្រើប្រាស់ឲ្យបានត្រឹមត្រូវទៅទី3តួនាទីរបស់កូឡាជិនបាទអញ្ចឹងអតិសុខស្រ័យសូមមើលម៉ោងតិចសិនមកប្រហែលហើយ បងយើងតែ1ម៉ោងទេណាបើកម្មវិធីយើងតែ1ម៉ោងសល់ម៉ោងយើងតភាកទៀតបាទទួនាទីរបស់콜라 ජ ិនទី3ណា콜라 ජ ិនការពារជំងឺពុកឆ្អឹងណែឃើញទេ콜라 ජ ិននឹងមិនជួយតែរឿងសន្លាក់ជួយតាំងពីស្បែកនឹងទេរឿងឆ្អឹងនឹងក៏ជួយដែរព្រោះនៅក្នុងឆ្អឹងយើងនេះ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 នៅក្នុងនេះបាទណែឃើញទេ low collagen bone healthy collagen អ្នក អានេះអានេះអានេះកូឡាជិននៅក្នុងឆ្អឹងហ្នឹងវាវាខ ساوي ឃើញទេកម្រិតឆ្អឹងដែលមានកូឡាជិនខ ساوي អានេះកម្រិតឆ្អឹងដែលមានកូឡាជិនល្អអញ្ចឹងអាអាតใสឆ្អឹងមួយមួយនៅខាងក្នុងនោះវាណែនល្អវាហាប់ល្អវា moelle ល្អហើយចំណែកឯតใสឆ្អឹងនៅខាងក្នុងឆ្អឹងយើងហ្នឹងណាវាវាស្ដើងឃើញទេវាស្ដើងកំហាប់កំហាប់ខាងក្នុងវាស្ដើងឃើញទេ net ស័យ1 1 1 1ណែដូចគលាសម្ណាញ់1 1ហ្នឹងគឺថាវាស្ដើងអាហ្នឹងគេហៅថាឆ្អឹងដែលមានคอลឡាเจนទៀតដាក់នេះឆ្អឹងដែលមានคอลឡាเจนសុខភាពល្អអញ្ចឹងកាលណាអាគលាសម្ណាញ់នៅក្នុងឆ្អឹងយើងហ្នឹងវាវាវាធំវាធ្លុះវាមាំអាហ្នឹងគឺថាឆ្អឹងយើងក៏វាតាន់ល្អយ៉ាងដែរឃើញទេហើយអាគលាឆ្អឹងដែលវាវាស្ដើងស្ដើងនេះដូចស្លឹកស្ត្រូវនេះ ណ៎អាហ្នឹងវាពោលក្នុងការពុកការស្ពោតនឹងឯងអញ្ចឹងហើយបានការប្រើប្រាស់คอลลาเจนហ្នឹងក៏វាជួយទៅដល់បញ្ហារឿងឆ្អឹងហ្នឹងផងដែរមិនមែនសម្ដៅទៅលើតែផ្នែកស្អាតនឹងទេណាបងបងប្អូនឲ្យយល់ពីរឿងហ្នឹងផងណាអ្នកខ្លះអត់យល់ចេះតែអឺគិតគូរថាហេប្រើសម្រាប់តែស្អាតនៅចង់ស្អាតទៀតណាឈ្មោះអញ្ចឹងហើយ ជួនកាលទៅបទៅគ្នាអ៊ីចឹងនាំមកវិញឲ្យអត់យល់យើងចេះតែថាឲ្យយើងយល់មិនដាល់គម្រិតណាយល់សើៗហ្នឹងដល់អ៊ីចឹងយើងចេតធថាឈឺអ៊ីចឹងហើយចេតចង់ស្អាតដល់ណាទៀតណាស្លាប់ស្អែកហើយហ្នឹងយ៉ាស្លាប់ស្អែកហ្នឹងក៏ចង់ស្អាតដែរណាកុំចេតធថាគ្នាបាទអញ្ចឹងនិយាយលេងសើចអ៊ីចឹងហ្នឹងណាបាទប៉ុន្តែឲ្យយល់ collagen ណាការពារជំងឺពុកឆ្អឹងមានការសិក្សាជាច្រើនបានបង្ហាញថាអ្នកអាចការពារជំងឺពុកឆ្អឹងបានតាមរយៈការបំពន់ជាមួយ collagen ពីព្រោះវាមានសមត្ថភាពជួយជំរុញបង្កើនដល់កោសិកាឆ្អឹងណាការសិក្សាបានបង្ហាញថាស្រ្តីដែលបានផឹក collagen មានមានការបាត់បង់ឆ្អឹងតិចតួចបំផុតនៅបើព្រៀមឈៀបជាមួយនឹងស្រ្តីដែលមិនបានផឹក នៅក្នុងមួយជីវិតរបស់យើងវាមានពេលវេលានៃការបំផ្លាញ콜ឡាเจนក្នុងឆ្អឹងរបស់យើងហើយណាកកើតឡើងវិញណានៃ콜ឡាเจนផងដែរបានន័យថាក្នុងមួយជីវិតហ្នឹងមានពេលដែលបាត់បង់콜ឡាเจนមានពេលនៃកើន콜ឡាเจนមកវិញយ៉ាងនេះក្នុងមួយជីវិតយើងហ្នឹងណាអញ្ចឹងអាការបំផ្លាញឆ្អឹងហ្នឹងគឺវាបាត់បង់អញ្ចឹងដើម្បីការពារកុំឲ្យវាមានការបាត់បង់នៅប្រការផ្សេងផ្សេងនៃ콜ឡាเจนដែលនាំឲ្យប៉ះពាល់ឆ្អឹងអានេះយើងបន្ថែមពីខាងក្រៅ ណាស់មានតបន្ថែមហ្មងបើយើងអត់បន្ថែមទេមិនដឹងទៅរកអីទេពីព្រោះអានឹងវាជាធម្មជាតិដែលយើងត្រូវបាត់បង់ណាបាទឆ្អឹងអាកំハបខូឡាជិនរបស់យើងនឹងក្នុងឆ្អឹងហ្នឹងវាមានឡើងចឹងទៅហើយវាមានចុះមកហើយក៏ឡើងចុះឡើងចុះប៉ុន្តែឥឡូវវាអីទេបាទចុះណោះហ្នឹងណាអ្នកខ្លះចុះខ្លាំងពេកវាឡើងអត់រួចអានឹងចឹងអញ្ចឹងឥឡូវយើងដើម្បីការពារហ្នឹងគឺថាយើងផឹកទៅណាប្រើប្រាស់ខូឡាជិនហ្នឹងទៅល្អជាងណា ចឹង콜라겐ការពៀពុកឆ្អឹងណេះមានការសិក្សាជាច្រើនបានបង្ហាញថាអ្នកអាចការពារជំងឺពុកឆ្អឹងបានតាមរយៈការបំពន់ជាមួយ콜라겐ពីព្រោះវាមានសមត្ថភាពជួយជំរុញបង្កើនដល់កោសិកាឆ្អឹងណេះការសិក្សាបានបង្ហាញថាស្រ្តីដែលបានផឹក콜라겐មានការបាត់បង់ឆ្អឹងតិចតួចបំផុតបើប្រៀបធៀបជាមួយនឹងស្រ្តីដែលមិនបានផឹកនៅក្នុងមួយជីវិតរបស់យើង វាមានពេលវេលានៃការបំផ្លាញ콜라 ජ ិននៅក្នុងឆ្អឹងរបស់យើងហើយនឹងមានការកើនឡើងវិញនៃ콜라 ජ ិនផងដែរបាទអញ្ចឹងមួយជីវិតនឹងមានការបំផ្លាញ콜라 ජ ិនមានការកើនឡើង콜라 ජ ិនបាទអញ្ចឹងនេះជាចំណុចទី3ដែលខ្ញុំបាទធ្វើការពន្យល់តកតងទៅនឹង콜라 ජ ិនដែលពពាន់នឹងជួយឆ្អឹងអញ្ចឹងសរុបរួមទៅយើងត្រូវដឹងថានៅក្នុងនៅក្នុងកំហាប់ឆ្អឹងខាងក្នុង ណ៎អញ្ចឹងបើសិនឆ្អឹងនោះយើងឃើញថាវាស្ដើងស្ដើងបែបនេះណាកម្ពាប់ស្ដើងស្ដើងបង្ហាញថាឆ្អឹងហ្នឹងមាន콜ឡាเจนទៀតតែបើសិនឆ្អឹងហ្នឹងវាមានកម្ពាប់វាធ្លុះថ្លារឹងណែនមាំអាហ្នឹងគឺ콜ឡាเจนហ្នឹងល្អហើយអញ្ចឹងដើម្បីការពារកម្អរយើងបាត់បង់អាខាងក្នុងហ្នឹងគឺយើងបំពេញជាមួយ콜ឡាเจนដែលមានស្រាប់ណាអញ្ចឹងនេះជាទួលនីតិទី3របស់콜ឡាเจนបាទបាទហើយឡើយថែមបន្តិចទៀតទៅនេះគឺជា វិធីដែលរៀបកាយរបស់អ្នករក្សាសម្ងងរាងកាយឲ្យមានសុខភាពល្អបាទបានន័យថារាងកាយវារក្សាសម្ងងសុខភាពថ្នាំពុកឆ្អឹងភាកច្រើនធ្វើការដោយរយៈដោយរាំងស្ទះដល់ដំណើរការធម្មជាតិនៃការបំផ្លាញឆ្អឹងនៅក្នុងរយៈពេលខ្លីវិធីនេះអាចមានប្រសិទ្ធភាពប៉ុន្តែឥឡូវនេះយើងបានរកឃើញថាការប្រើប្រាស់ថ្នាំទាំងនេះរយៈពេលយូរបាននាំឲ្យកើតមានសមាសភាពឆ្អឹងខ្សោយ Collagen ធ្វើការបញ្ចាស់គ្នាដោយជំរុញបង្កើនឲ្យមានរាងកាយផលិត Collagen នៅក្នុងឆ្អឹងឲ្យបានរងមាំបាទអឺថ្នាំពុកឆ្អឹងមកចំនួនពីមុនពីមុនឥឡូវវាមិនមានទេណាថ្នាំពុកឆ្អឹងមកចំនួនផឹកទៅការពារកម្អុយវិភុកបើមិនការពារកម្អុយវិភុកនឹងរារាំងរារាំងកម្អុយមានសារធាតុអីផ្សេងឬក៏អ្វីៗផ្សេងទៅប៉ះពាល់ឆ្អឹង nghe ទេអឺអានឹងកម្អុយពុក នឹងធ្នំធ្នំមួយចំនួនដែលថាការเปียពុកឆ្អឹងហ្នឹងណាវាធ្វើការអញ្ចឹងវាធ្វើការហ្មិចធ្វើការឧបមាណានេះឆ្អឹងអញ្ចឹងហ่ะអញ្ចឹងវាផឹកទៅដើម្បីរីរៀងកុំឲ្យវាប៉ះណាកុំឲ្យកុំឲ្យមានវត្ថុធាតស្អីទៅប៉ះឆ្អឹងហ្នឹងវាខូចណាហ្នឹងគេចង់ពន្យល់យើងអញ្ចឹងណាបាទប៉ុន្តែបើសិនយើងប្រើប្រាស់ធ្នំការเปียពុកឆ្អឹងបែបហ្នឹងអាឆ្អឹងវានៅទៅពុកតែបើពុកយឺតបើវានៅទៅខោយអញ្ចឹងនិយាយទេ អ ó វិធីដែលល្អហ្នឹងគឺយើងត្រូវបដុះពីខាងក្នុងមកវិញណាការបដុះពីខាងក្នុងមកវិញហ្នឹងជាវិធីល្អអឺមិនមែនចាំបាច់តែរៀងពីខាងក្រៅទេគឺបដុះពីខាងក្នុងមកវិញបដុះពីខាងក្នុងវិញមានន័យថាម៉េចមានន័យថាណោះទៅជួយឲ្យខាងក្នុងឆ្អឹងណ៎ដើម្បីឲ្យកំហាប់ហ្នឹងវាណែនតាន់មកវិញអញ្ចឹងអអ្វីដែលត្រូវការគឺមាន Collagen មាន Calcium អូខេនេះមាន Collagen មាន Calcium អាហ្នឹងអអ្វីត្រូវការហ្នឹងសពថ្ងៃហ្នឹងគឺយើងមានពពុះផលិតផលអស់ហ្នឹងឲ្យក្នុងការដោះស្រាយនោះ បាទបើពីមុនពីមុនឆ្នាំពុកឆ្អឹងមួយចំនួនហ្នឹងគឺគឺការពៀនៅគេផឹកទៅគឺថាកុំអោយអឺមានអ្វីអ្វីទៅបំផ្លាញឆ្អឹងណ៎ដូចជាការកាត់បថយស្កឲ្យជាដើមអីចឹងឧទាហរណ៍ណាបាទដើម្បីកុំអោយវាទៅបំផ្លាញឆ្អឹងយើងខាងពេកណែប៉ុន្តែវិធីហ្នឹងគឺថាវាមិនមែនជាវិធីដែលមានប្រសិទ្ធភាពឬក៏មានតែមានខ្លីណែមានរយៈពេលខ្លីណែប៉ះឆ្អឹងវានៅតែថយចឹងព្រោះវាអត់មានអីទៅបដិស ហើយដល់អញ្ចឹងសពថ្ងៃហ្នឹងគឺវិធីដែលល្អជាងគេនៅក្នុងការជួយឲ្យឆ្អឹងលល្អឡើងវិញគឺបដិសឆ្អឹងនៅផ្នែកខាងក្នុងនោះអាហ្នឹងចង់បញ្យលអញ្ចឹងអញ្ចឹងហើយបានថាបាទបានអីយ៉ាស់អធិស័យបានថាបាទថ្នាំពុកឆ្អឹងភាកច្រើនធ្វើការរាំងស្ទះដល់ដំណើរការធម្មជាតិនៃការបំលែងឆ្អឹងយល់ទេក្នុងរយៈពេលខ្លីវិធីនេះអាចមានប្រសិទ្ធភាពប៉ុន្តែយើងឥឡូវនេះរោគឃើញថា ការប្រើប្រាស់ថ្នាំទាំងនេះរយៈពេលយូរបានធ្វើឲ្យកើតមានសមាជិកឆ្អឹងឆ្អឹងខ្សោយគេណា콜라 ජ ិនធ្វើការបញ្ចាស់គ្នាដោយជំរុញបង្កើនឲ្យមានរាងកាយផលិត콜라 ජ ិននៅខាងក្នុងឆ្អឹងឲ្យបានខ្លាំងគេណាផឹក콜라 ජ ិនទៅជួយទៅបណ្ដោះអា콜라 ජ ិនដែលមានស្រាប់នៅក្នុងឆ្អឹងនោះដើម្បីឲ្យ콜라 ජ ិននោះវាកាន់តែខ្លាំងនៅក្នុងឆ្អឹងយើងនោះគេណាដូច្នេះការបណ្ដោះឆ្អឹងពីខាងក្នុងនោះអានឹងបានប្រសិទ្ធភាពនឹងខ្លាំងចាំបញ្ញល់អញ្ចឹងណា បាទអញ្ចឹងនេះជាចំណុចទី4ដែលខ្ញុំបាទលើកអំពីទូននីតិរបស់콜라 ජ ិនណាអញ្ចឹងបងបងប្អូនទាំងអស់គឺថាស្វែងយល់តកតងទៅនឹង콜라 ජ ិននេះគឺថាដើម្បីឲ្យមានចំណេះដឹងណាអញ្ចឹង콜라 ජ ិនយើងឃើញហើយណាមិនមែនតែសំភោះទេមិនមែនតែស្បែកទេណាជួយទៅដល់ស្លាកណាជួយទៅដល់ជំងឺពុកឆ្អឹងគេណាបាទអញ្ចឹងយើងឃើញដល់ទូននីតិ3របស់콜라 ජ ិនទី1ជួយ ហ្នឹងអាចសម្ផស្សហ្នឹងត្រូវហើយណាជួយបំបត្តិជ្រួញបំបត្តិងារបំបត្តិអាចរុយអីហ្នឹងគឺឲ្យស្បែកភឺសស្អាតតឹងណែនអីហ្នឹងគឺត្រឹមត្រូវហើយប៉ុន្តែចំណុចទី2នេះជួយដល់ស្លាក់ណាអញ្ចឹងអ្នកដែលខ ساوي ស្លាក់អ្នកដែលលន់ស្លាក់អ្នកដែលប្រេះប្រោះអីហ្នឹងគឺថាត្រូវហើយអ្នកដែលបំបាក់ដាលអ្នកជិះចាប់ក្នុងស្លាក់ហ្នឹងកូឡាเจนក៏ជួយហើយចំណុចទី3អ្នកដែលពុកឆ្អឹងណាទី3ជំងឺពុកឆ្អឹង ណ៎តកតងនឹងបញ្ហាពុកឆ្អឹងក៏យើងត្រូវប្រាស្រ័យខូលេជីនហើយមានទី4ទី5អីទៀតដល់ខ្ញុំបាទនឹងនឹងលើកជូនប៉ុន្តែឥឡូវនេះដោយសារថាការឡាយរបស់យើងរយៈពេល1ម៉ោងទៅហើយខ្ញុំបាទក៏ជម្រាបជូនប៉ុណ្្នឹងហើយនៅភ្នាក់ក្រោយទៀតណ៎អាចរងចាំតាមដំណានភ្នាក់ទី1ទី2ទី3ទៅតាមអវ័យរបស់ខ្ញុំបាទធ្វើកម្មវិធីនេះ បាទអញ្ចឹងបងប្អូនៗទាំងអស់ដែលកំពុងតាមដានស្ដាប់នឹងបើសិនមានបំឡងចង់បាន콜ឡាเจนដើម្បីធ្វើការបន្ថែម콜ឡាเจนខាងក្នុងខ្លួននឹងឲ្យកាន់តែល្អឲ្យកាន់តែច្រើនជាពិសេសណាឲ្យនៅក្មេងជាងវ័យបើបានប្រើជាប់លប់នឹងក្មេងជាងវ័យហើយជួយកាត់បន្ថយបញ្ហាសុខភាពខាងក្នុងនឹងបានច្រើនណាដោយបានលើកឡើងនៅក្នុងកម្មវិធីយើងយ៉ាងចឹងបាទអញ្ចឹងអញ្ជើញតេតងមកកាន់ក្រុមហ៊ុន NBC ហើយ콜라겐មានភាគរយចោះជូនបានណាបើមិនទិញយកទៅប្រៅប្រះឲ្យដល់កម្រិតនោះគឺមានភាគរយចោះជូនបានបាទអញ្ចឹងអរគុណច្រើនចំពោះការតាមដានទស្សនាណាហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់បងប្អូនៗឲ្យគុំភ្លេចក្នុងការជួយ share បន្តពីបាន អឺទស្សនាចំណេះដឹងផ្នែកខាងកោឡាជិនហើយកុំភ្លេចជួយ share តតគ្នាណាឲ្យបានបងបងប្អូនបងប្អូនជារដ្ឋផ្នែកយើងជាពិសេសឲ្យមានចំណេះដឹងសុខភាពទាំងអស់គ្នាដើម្បីឈានតរការទទួលបានការជាពីជំងឺទាំងអស់គ្នាណាកុំឲ្យធ្លាក់ខ្លួនឈឺណាព្រោះឈ្មោះនេះវាមិនមិនស្រួលទេឈ្មោះអីក៏ដោយណាកុំថាឈ្មោះសូម្បីតែសំផស្សហ្នឹងក៏បាត់បង់ទៅក៏អាក្រក់មើលដែរ បាទមើលទៅអាយុព្រម30សោះមើលទៅក្បែរ50ហើយមានអីល្អមើលបាទសួតតាក្រក់មើលទាំងអស់បាទអញ្ចឹងសូមអរគុណហើយសូមជម្រាបលាប៉ុណ្ណឹងបាទ